ច្បាប់ក្រមង៉ុយ 1 បណ្ដាំក្រមង៉ុយ 2 សេចក្តីរំលឹកដាស់តឿន 3 ច្បាប់គេកាលថ្មី 4 ច្បាប់ល្បើកថ្មី 5 ពាក្យការប្រដៅជនប្រុសស្រី បណ្ដាំក្រមង៉ុយនេះបទព្រំប្រាជ្ញប្រែប្រាយប្រាប់ខ្មែរទាំងប្រុសស្រីឲ្យព្រឹត្តប្រុងស្មារតីគួរគប្បីឲ្យឧស្សាហ៍គុំខ្ជិលគុំល្ងងពេកខំរៀនលេខរៀនអក្ខរារៀនគ្រប់សពធរអាប្រាជ្ញាផ្សំនឹងគំនិតកំណើតកើតជាមនុស្សមើលឲ្យធ្លុះទោះឆ្ងាយចិត្តចេះស្ទាត់ប្រកបពិតគិតការអ្វីបានគ្រប់យ៉ាងមនុស្សល្ងងមិនផ្អើលភ្ញាក់ដោយភ្នែកខ្វាក់ទាំងសងខាងមានរូបគ្មានអ្វីអាងសាងបាបថោកកើតមកខ្លៅពូជមនុស្សទោះខ្ពស់ទាបកាត់តាមភាពតកូលផៅអាក្រក់ល្អសខ្មៅកាត់កូនចៅដូចដូនតាពូជល្ងងមិនបានបួសទុកជាទោសក្នុងសាសនាអ្នកបួសចេះធម៌អាកូនសិក្សាខំរៀនសូត្រពូជខ្លៅមិនសូវប្រាជ្ញពូជកោងកាចមិនសូវស្លូតពូជត្រង់រហូតពូជផភូតមិនផត់ផៅឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីប្រដៅឲ្យកូនចៅបានចេះដឹងឪពុកគ្មានតម្រេះឃើញកូនចេះមិនដែលខឹងឃើញកូនខិតខំប្រឹងឪពុកដឹងតែងត្រេកអរដាស់តឿនថ្កើនរំលឹកជេរល្ងាចព្រឹកខ្លាចកូនក្រចង់ឲ្យតែកូនល្អលោមអង្វរឲ្យកូនខំកូនកាចបំពេញទុកម្ដាយឪពុកមានបារម្ភកូនស្លូតដឹងគួរសមមេបាតគុំកើនគេឈ្មោះឪពុកម្ដាយខ្សត់ខ្សោយគុំបណ្ដោយឲ្យអាប់យោះខំរៀនឲ្យបានខ្ពស់ក្រនសង្គ្រោះដល់មេបាអ្នកល្ងងហេតុពីខ្ជិលឥតមន្ទិលរឿងធរអាគួរកូនចៅសិក្សារៀនអក្ខរាទាំងប្រុសស្រីកាលអង្គព្រះសាស្តាមានថេរៈមានថេរីភិក្ខុភិក្ខុនីធម៌បាលីចេះចាំស្ទាត់លោកសង្ឃខ្លះចេះស្ទើចេះភ្លើធ្វើឲ្យផ្លាត់ព្រះអង្គទ្រង់សន្មត់សិក្ខាបទដល់ឥឡូវទម្លាប់ទំនៀមខ្មែរខំធ្វើស្រែចង់បានស្រូវអ្នករៀនច្បាប់ខុសត្រូវទុកជាផ្លូវបំភ្លឺប្រាជ្ញាស្រុកសៀមលាវបារាំងចេះតតាំងពីដូនតាចេះលេខចេះអក្ខរាសរសេរចាទាំងប្រុសស្រីជាតិខ្មែរមិនចេះខ្មាស់នាំពីចាស់គំនិតខ្លីល្ងង10ចេះ2 3ចេះជួញក្តីមិនចេះច្បាប់មិនចេះលេខអក្សរមុខមាត់ល្អប្រាជ្ញាអាប់ឈ្មោះខ្លួនភ្នែកខ្លួនស្រាប់គេសូត្រប្រាប់ទើបបានដឹងភ្នែកជាភ្លឺក្រឡែតល្ងងព្រោះហេតុមិនខំប្រឹងកើតទាស់មានចិត្តខឹងពឹងរកគេសរសេរឲ្យមនុស្សក្រហេតុពីខ្ជិលមិនរមិលមើលមុខក្រោយម្យ៉ាងខ្សត់ពីព្រោះខ្សោយញឹងខាងឲ្យរង្វិលរកម្យ៉ាងក្រពីព្រោះល្ងងជួញលិចលងមិនលៃលោកទិញថ្លៃទៅលក់ថោកចេះតែយកគិតមិនយល់អ្នកមានគំនិតដេកដើរគិតកើតរវល់ប្រាជ្ញាជាឫសគល់កើតអំពលអំពីទ្របអ្នកល្ងងនិងអ្នកចេះបើនឹងរិះរាយរៀបរាប់អ្នកចេះប្រសើរគប់ល្ងងឥតភ័ព្វអាប់រិស័យមានរូបមានជីវិតមិនចេះគិតចង់ដឹងអ្វីរូបប្រុសរឹកដូចស្រីនឹងហ៊ានស្ដីគ្មានគេស្ដាប់ម្យ៉ាងល្ងងមានអំណាចល្ងងកោងកាចអាងកាប់ចាក់ឆាប់ខឹងមិនដឹងច្បាប់កាលណាស្លាប់គេត្រេកអរអ្នកចេះតម្រេះដល់អ្នកល្ងងឆ្ងល់មិនសល់ក្រចេះល្អិតចិត្តជាល្អសួយអាករកមិនខ្វះចេះម្យ៉ាងមានអំណាចអ្នកខ្លៅខ្លាចអោនសំពះគេខុសជេលដៀថ្មេះអ្នកខ្លៅខ្លះគេលបខឹងប្រាជ្ញម្យ៉ាងចេះសពសុនប្រព្រឹត្តខុសនោះមិនដឹងមិនគិតពិនិត្យថ្លឹងប្រាជ្ញាប្រឹងប្រែងបណ្ដៅគេកូនចៅទោះតូចធំខុសខលខូចខឹងវាយជេរមយាទខ្លួនខុសគេមិនខ្នន់ខ្នេកិរិយាឯងកូនចៅទាំងប្រុសស្រីការគិតខុសគួរគិតក្រែងគិតសពគ្រប់កន្លែងតែងនឹងមានរាល់រូបកាយភ្នែកបើកភ្លឺមានពិតមើលឃើញចិត្តរៀងអាយថ្មិចភ្នែកមើលឃើញឆ្ងាយសពសោះសាយមិនសេះសល់រៀនរកស៊ីលក់ទំនិញខាតចំណេញគិតឲ្យដល់ឲ្យដឹងកិច្ចការកលទើបបានផលប្រយោជន៍ខ្លួនឲ្យរៀនលេខនិពន្ធបូកហាគុណឲ្យមមមួនដីសនិងក្តារឈ្នួនក្រែងចិនយួនបំបត្តិបានជញ្ជីងភ្នែកមានលបាក់មើលឲ្យជាក់គុំប្រមាណក្រែងខុសខាតមិនខានធ្លាប់រាប់អានគុំទុកចិត្តភ្នែកមនុស្សធំរលីងភ្នែកជញ្ជីងគេចុចល្អិត អ្នកល្អថ្លឹងប្រឹងព្រឹត្តព្រោះអាណិតខ្មែរល្ងងខ្លៅចិនមានពីដូរលក់ស្រូវកន្ទក់កន្តាំងតៅរបស់ទួឆ្អិនឆៅសម្ពុតអាវខោខ្មៅសខ្មែរអាងស្រូវក្នុងដោកដូរថ្លៃថោកអាក្រក់ល្អអស់ស្រូវទៅជាក្រអង្វរចិនជឿស្រូវឯងធ្វើស្រែនឿយហត់ណាស់ចិននៅផ្ទះដេកចំខែងផ្ទះចិនទី3ល្វែងមានកន្លែងចង្រុកស្រូវជាតិខ្មែរឥតគំនិតស៊ីមិនគិតមើលខុសត្រូវជឿចិនរាល់រដូវគេម៉ែឪចិនអូសអស់ចិនមកពីស្រុកនាយមានសំពាយជារបស់មិនទាន់ចេះខ្មែរសោះគ្មានគេកោះស្រែចំការកែវចង្ក្រានឆ្នាំងផ្សំកម្លាំងនិងប្រាជ្ញាអំរែកជីកលើស្មាមានម្លូស្លាជាដើមទុនតំណែងមានគ្រប់មុខផ្ទាល់ទេទុកដាក់ដោយធនចិនរែកមិនដែលពុនស្រូវចូលជន់ពេញចង្រុកឈប់រែកដេកអង្គុយរាប់កាក់លុយដងមូលទុកអតិនស្រាពីមុខទុកជាធ្នាក់តាក់កខ្មែរចិនច្រើនខ្មាំងចិត្តខ្មៅកន្តាំងតៅធ្វើជាស្រែគ្មានត្បាល់គ្មានអង្រែអង្គខ្មែរចូលបាវចិនជាតិខ្មែរច្រើនឥតខ្មាស់ស្រែកស្រាណាស់ផឹកជាសិនគំនិតគិតមិនឆ្អិនផឹកបង្ហិនតែទ្របឯងដំណើរតែផឹកស្រាបែកប្រាជ្ញាច្រើនកន្លែងអ្នកម្យ៉ាងបែកខាងលបែងមិនគិតក្រែងខ្លាចខ្លួនក្រអាម្យ៉ាងបែកលួចឆក់មយាទអាក្រក់មិនបានល្អផឹកចោលការរបរផឹកថ្មើម៉ានចិនមិនគិតថាចិនមិនចេះកាញ់ប្រាប់សម្លាញ់ពួកម៉ាក់មិត្តគូកនទោះឆ្ងាយចិត្តរត់ប្រមូលលុយឲ្យចិនត្រូវស្រាចង់ស៊ីឆ្ងាញ់ធំឆាខ្លាញ់បក់ឈួលក្លិនឃើញបាយសម្លឆ្អិនផ្គប់ចិត្តចិនយកបាយស៊ីផឹកទឹកបោយត្រឡោកមកយាតទៀបថោករឹកសៀធីចិនប្រើសែងរែកលីស៊ីញយញយចិនមើលងាយជាតិចិនកំណាញ់ស្វិតនឹកក្នុងចិត្តមិននិយាយមយាទខ្មែរច្រើនរាយមាយរលាយទ្របអភ័ព្វខ្លួនស៊ីឆ្ងាញ់ឆ្អែតស្កប់ស្កល់ទៀបថោកដល់ប្រពន្ធកូនអាប់យោះទាំងបងប្អូនដល់តាដូនគួយពងខ្មែរជាតិចិនសុទ្ធសឹងសមានទល់ក្រខ្សត់ខ្លះដែរស៊ីផឹកស្និទ្ធតាមខ្សែតមបាយខ្មែរមិនស៊ីសោះមានផ្ទះមានដំណាំកាប់ដីដាំដោយគៀនកោះដំឡូងត្រាវចេកម្នាស់ស៊ីមិនអស់ទុកលក់ដូរខ្មែរច្រើនខ្ជិលប្រមឹកក្រែងកោងរឹកអួតអំបូរខ្វះលុយអង្គុយធ្ងោកើបបង្ហូរស្រូវចង្រុកកូនអើយរឿងដំណាំគួរតែដាំឲ្យគ្រប់មុខដីគេម្ដាយឪពុកមិនត្រូវទុកចោលទំនេររាជការវាស់មានថ្លៃផ្ដិតមេដៃផ្ដាច់ជាគេមិនវាស់លេងទៅទេរេរិះរកពុនរាល់ឆ្នាំដងស្វាយអំពៅជែកគុំខ្ជិលពេកដេកប្រចាំម្លូស្លាម្រេចខ្ទឹមថ្នាំត្រូវតែដាំកុំឲ្យខ្វះទេសឯកសម្ពុតសដីវាល្អដាំកបាស់គុំខ្ជិលតាមចាស់ចាស់មនុស្សនឿយណាស់មិនដែលក្របន្លែដាំគ្រប់មុខយកគ្រាប់ទុកដាំបន្តចាក់ដីជាតិល្អល្អបង្ការស្លពេលល្ងាចព្រឹកម្លូស្លាខ្ទឹមម្រេចខ្ចីលូតលាស់ខ្ចីពីស្រោចទឹកបានផលផ្លែឬស្លឹកគុំឆ្មើងរឹកវាក្រខ្លួនត្រីងៀតផ្អកប្រហុកខ្មែរគ្រប់ស្រុកទិញដូរយួនអំបិលធូបក្រមួនពីតាដូនតែងដូរទិញដូរទុកដាក់តម្កល់ស៊ីឲ្យដល់ខួបខែវិញឲ្យបរិបូរពោពេញខាតចំណេញគុំទិញតិចអំបិលទិញមួយចុងច្រកពេញអងអាងខាងលិចគុំទិញក្តោបខ្ចប់វិចអស់រំពេចទិញគេទៀតអំបិលមួយស្រូវ3វាលនឹងល្អីទូកណ្ដៀតខ្លួនក្រត្រដរឆ្លៀតមយាទយ៉ាងនឹងគុំប្រព្រឹត្តកូនចៅទាំងប្រុសស្រីគួរគប្បីប្រុងគំនិតចិញ្ចឹមជនជីវិតគិតឲ្យវែងគំគិតខ្លីទំនេរលហែធ្វើការសូត្រធម៌អាទាំងប្រុសស្រីឲ្យត្រឹមត្រូវបាលីដោយស្រដីខាងដើមស្រាប់រាល់រូបទាំងប្រុសស្រីកាលចេះស្ដីព្រោះចេះស្ដាប់ម៉ែឪតម្រូវប្រាប់កូនចៅត្រាប់តាមដូនតាចាស់ម្យ៉ាងសាងសិលទានមិនបំពេញខុសពុទ្ធដីកាកូនកាត់តាមមេបាមិនទៅណាឆ្ងាយពីផ្លូវចាស់ម្យ៉ាងសាងផលកម្មស្អប់សិល5ដូចសត្រូវកូនកាត់តាមម៉ែឪអាស្រូវភាវិនាសខ្លួនមិនជឿមគ្គជឿផលធ្លាក់ទៅដល់អបាយ4កងកម្មចាំគុំគួនវិចវះពួនមិនកំបាំង ព្រះអង្គមានពុទ្ធដីកាប្រៀបឧបមាជាទីតាំង ដោយគេមានកម្លាំងសម្រាំងទប់ទឹមរទេះ និងបរផ្លូវវាចត្រង់ឬនឹងចង់បរកិច្ចវេះ កង់វិលមិនរបេះជិះជើងគេមិនឃ្លាតឃ្លា រាល់រូបទាំងតូចធំចូលរូងភ្នំរូងកុហា យកថ្មផ្ទាំងបាំងទ្វារកម្មវេរាតោងតាមបាន កងសិលមានអង្គ5វេរាកម្មដិតដោយដាន នរកប្រែតដេរឆានខានខត់ខាំងរាំងមគ្គផល គួរខំសាងសិលទានយកនិព្វានជាត្រើយថ្នល់ យូរឆាប់គង់តែដល់កុសលជួយចាកសង្សារ កូនចៅរិះរេគិតមើលគំនិតចិត្តដូនតា ប្រព្រឹត្តខុសសាសនាកិច្ចកិរិយាកុំធ្វើត្រាប់ មើលចាស់ណាត្រឹមត្រូវមើលក្នុងផ្លូវកន្លងច្បាប់ ចាស់ស្ដីគប្បីស្ដាប់ព្រឹត្តព្រៀងប្រាប់ឲ្យប្រុងចាំ គោរពគុណទាំង3សូត្របាលីតាមចំណាំ រក្សាអង្គសិល5វេរិកម្មតាមមិនទាន់ សាសនានៅវែងឆ្ងាយកន្លងប្រាយជាង5000 សពថ្ងៃលៃគ្នាខ្នន់មិនគ្រាន់គ្រប់ជាង500 ឥឡូវ78នៅ21ខាងក្រោយ កូនចៅគុំមិនដោយឲ្យលិចលង់ក្នុងសង្សារ មានពាក្យចាស់ដំណាលថាកណ្ដាលព្រះសាសនា ទំនាយក្បួនតម្រាថានឹងរាវហើយរិចវិញ ហេតុនេះអស់កូនចៅទោះល្ងងខ្លៅយ៉ាងណាមិញ ខំឧស្សាហ៍ទន្ទិញបំពេញពាក្យពុទ្ធទំនាយ ដំណពីថ្ងៃនេះរៀនតម្រេះគំរាយមាយ កូនណាមិនស្វាតជាយមិនរលាយរលត់ទុក ដល់សាសនាគ្រប់គ្រាន់ជួប5000នៅខាងមុខ ទំនាយរាយទំនុកថាឪពុកម្ដាយស្អប់កូន ថាកើតអន្តរកັບគុំសម្លាប់គ្នាបងប្អូន មិនដឹងតាដឹងដូនសូនសិលទានមិនមានសល់ គួរគិតគុំសាងកម្មកាន់សិល5ចាំតម្កល់ ខំសាងមគ្គសាងផលនឹងបានដល់ឋានសុខសាន្ត នឹងរួចពីការកាប់ចាក់មិនបានធ្លាក់ទៅនរក ព្រះសិអាត្រាស់ខាងមុខរាសាយទុកសោករាល់ថ្ងៃ នេះហៅច្បាប់បណ្ដាំថាពាក្យ5 6ផ្ទួន បត់ព្រំគ្រប់ឃ្លា4ជួនចែងចប់ម្លេះហើយអង សេចក្តីរំលឹកដាស់តឿន អ្នកព្រះភិរមភាសាអ៊ូលើកដៃទាំងគូប្រណម្យផ្ចង់ បង្គំព្រះពុទ្ធគ្រប់ព្រះអង្គ ព្រះធម៌ព្រះសង្ឃប្រសើរសាយ ព្រះគុណគ្រូឧបជាយាចាមេដាបៃតាបង្កើតកាយ បង្កើតប្រាជ្ញាថ្លាវែងឆ្ងាយ ខ្ញុំសូមអធិប្បាយចែងពាក្យជូន ព្រះពុទ្ធសករាជប្រសាសនាអតិកថាកន្លងធួន2474ជួនខែនិងថ្ងៃគ្មានកន្លង ដើមឆ្នាំមមែក្នុងត្រីស័កពិសាកភ្លៀងធ្លាក់កាត់ទឹកម្ដង100សៅថ្ងៃកើតសៅម៉ងឮពាក្យអ្នកផងទាស់តែងគ្នា មិនបានកាប់ចាក់ដល់បែកបាក់ថ្ងៃនេះជជែកថ្ងៃស្អែកជាចាក់ដោតររៀលពលពរនីនិទាដៀលថ្មេះចាស់បុរាណ ពួកចាស់ដៀលថ្មេះអ្នកប្រាជ្ញថ្មីរឿងធម៌បាលីស្ដីប្រមាណ ប្រមាទទៅមកមិនឈប់ខានហាមប្រានមិនបានមិនបាត់មាត់ ព្រះធម៌ព្រះពុទ្ធតែមួយអង្គលោកសង្ឃបួសរៀនមានដោយវត្ត សង្ឃខ្លះចេះស្ទើមិនចាំស្ទាត់ភ្លើភ្លើសូត្រផ្លាត់មិនត្រូវខ្យល់ គេចាប់ថាខុសប្រកាន់ខឹងមិនដឹងថាខ្លួនរៀនមិនដល់ មិនដែលសួរគេព្រោះមិនឆ្ងល់សម្គាល់ថាខ្លួនត្រូវមិនខុស អ្នកប្រាជ្ញលោកសូត្រចំបាលីគេថាធម៌ថ្មីស្ដីបន្ទោស បន្ទោសទៅមកឆ្លើយឆ្លងឆ្លោះមិនព្រមចំណោះខុសចំណាំ ចំណែកចំណេះចេះរាល់ខ្លួនបរាជិក4វិន័យ5 មហាមគ្គចុះស្លាកអតិកម្មព្រះអង្គគ្មានផ្ដាំឲ្យឆ្លោះគ្នា ផ្ដាំឲ្យទៅកាន់សិក្ខាបទអ្នកបួសរាល់វត្តត្រូវសាមគ្គី ព្រះពុទ្ធរូបរាល់វិហារពន់ទាគោរពរាល់យប់ថ្ងៃ អ្នកមាសកាធម៌3បទសូត្រហប់មាត់នៅជើងដៃ មិនដឹងប្រកបរតនត្រ័យមិនចេះសង្ស័យសួរអ្នកណា អ្នកប្រាជ្ញលោកសូត្រចំបាលីប្រែចេញសេចក្តីឲ្យពឹស្ដា អ្នកខ្លៅមិនស្ដាប់តាមពុទ្ធដីកាគេថាខ្លួនខុសប្រកាន់ខឹង ខសាមពុទ្ធេសូត្រលន់លន់ព្រះពុទ្ធរយពាន់ខ្លះមិនដឹង រឿងជាក់ថាចេះចាប់ប៉ុណ្ណឹងមិនប្រឹងរៀនប្រែបរិយាយ ចេះហើយមិនដឹងថាខ្លួនខុសមិនព្រមចំណោះអ្នកប្រាជ្ញប្រាយ បាលីច្រឡំពាក្យនិស្រាយនឹកស្ដាយបែបចាស់មិនផ្លាស់ចេញ គេថាសូត្រធម៌មិនចេះប្រែបានបុណ្យខ្លះដែរតែមិនពេញ បើចេះប្រែផងបានចំណេញខ្លួនរឹតទន្ទិញតែបែបចាស់ ចចេះទៅតឹងប្រឹងជជែកប្រកឹងប្រកែកតពួនម្នាក់ មិននៅសត្រូវនឹងធម៌ព្រះជាតិក្រោយកន្លះជាល្ងងខ្លៅ។ មានការត្រឡប់ជាកថ្លង់មមែងមម៉ងឆ្កួតមួម៉ៅពីព្រោះមិនស្ដាប់អ្នកប្រាជ្ញបដៅនឹងហៅចេះហើយមិនប្រសពប្រសិនបើអោនខ្លួនខ្លោបខ្លាចអ្នកប្រាជ្ញកាលណាលោកនឹងស្អប់ធរអាអ្នកណានឹងចេះចប់គុំប្រកាន់ទម្លាប់ទម្លយខ្លួនទម្លាក់ឲ្យទៀបសុភាពវ័យព្រះសូត្រវិន័យធំជាងក្បួនព្រះអភិធម្មជាមមួននេះហើយប្រធួនគួររៀនទៀតពាក្យពីបុរាណជាពាក្យងាយពាក្យក្បួនទលាយសនុកជ្រៀតឯណាគម្ពីរទីចង្អៀតគួរឆ្លៀតជ្រើសយកឲ្យបានឲ្យបែកគំនិតគិតច្រើនផ្លូវមួយខុសមួយត្រូវជាពីរស្ថានគេប្រាប់ថាខុសគួរឈប់ខានឃើញត្រូវតំមានប្រមូលយកព្រះអស់ព្រះអង្គទ្រង់សាសនាអ្នកប្រាជ្ញចែងចាតង់ទុកមកព្រះសូត្រធម៌វិន័យលៃលោកប្រែស័ព្ទសៀតសោកច្រើនប្រការពាក្យពិតប្រកបបទបាលីប្រែចេញសក្តីឃើញទុស្ដាគួរស្ដាប់ឲ្យជាក់សិនកុំថាកុំអាងតម្រាតម្រាយចាស់តម្រាយបុរាណយូរអង្វែងមិនលែងច្រឡំមានលើសខ្លះអ្នកប្រាជ្ញជំនុំឃើញខុសណាស់ចោលខ្លះទុកខ្លះដោយពិស្ដាម្យ៉ាងផតិរោពីបុរាណមិនដឹងបានមកពីគ្រូណាសូត្រលាយចំណោះខុសអក្ខរាមិនបានជាការប្រយោជន៍អ្វីអ្នកប្រាជ្ញឃើញខុសច្រើនអន្លើរុះរើរៀបចំសំបាលីអ្នកខ្លៅហៅធរនិរោធថ្មីសម្ដីបែបលកចំអកខឹងសង្ខេបរឿងសូត្រធរខុសត្រូវកូនចៅប្រុសគួរខំប្រឹងប្រោបរកអ្នកប្រាជ្ញព្រឹត្តឲ្យដឹងសម្លឹងអក្ខរាឲ្យប្រកបប្រការមួយទៀតចាស់ជន់មុនធ្វើបុណ្យអភិសេកបែបច្រើនបត់ច្រើនបែបច្រើនអានគ្មានកំណត់សន្មតធ្វើតាមបុរាណអាចារ្យមួយបែកអភិសេកខ្ជិលបង្វិលពពិលរំពេចបានអាចារ្យមួយថាធ្វើតាមបានលំអានគម្ពីរបឋមត្រាស់ទេសជាតិដកចប់អភិសេកព្រឹកស្អែករៀបចំបាយធុយ៉ាស់មានបាលីលើកពលច្បាំងដេបដាស់ធ្វើច្រាស់ត្រឡប់ក្រោយជាមុនបើធ្វើឲ្យត្រូវតាមសាស្ត្រានាងនិតសុជាតាគេមានគុណថ្វាយបាយទុយ៉ាស់ព្រះមានបុណ្យនិមន្តទៅផ្សេង3ដងត្រាស់ទេវតាផ្អើលចុះពេញផែនដីគ្រប់ទិស8មីដេដាស់ក៏ក្រោកញាប់ញ័រទាំងអាកាសអរណាស់ថ្វាយសពសាធុការហេតុនេះអ្នកចេះចាំនិទានធ្វើរោងធ្វើរៀនថ្វាយអ្នកតាអ្នកប្រាជ្ញចេះថ្មីស្រដីថាអាចារ្យនាំធ្វើខាតប្រយោជន៍អាកាសទេវតានៅស្ថានខ្ពស់គេខ្ពើមជាមនុស្សក្លិនអាសោចឧស្សាហ៍ដាក់នំឲ្យហិនហោចចំណេញសមោចោមរោមស៊ីអាចារ្យមួយទៀតចេះរៀបចំប្រណម្យសំពះក្រុងពលីព្រះឥសូរព្រះនរាយណ៍មានឫទ្ធីពេញទីចោត្រីសរណគមចំណៃចំណែកចែកដាក់ពែចំណេញបានឆ្កែវិស៊ីនំនាងហ៊ីងធរណីថាជាធំសុំទឹកសុំដីសាងកុសលអាចារ្យជាន់ចាស់គេសង្ស័យថារតនត្រ័យគេតម្កល់តម្កើងលើកឡើងជាដើមផលប្តឹងផ្ដល់ទេវតាជាសាក្សីសិក្ខារឹករលឹកគុណធ្វើបុណ្យអភិសេកពុទ្ធថ្មីបូជាការភ្ញីស្លាបាលីគ្រប់ទិស8សឹងឲ្យបានអភិសេកព្រះពុទ្ធតាំងកសាងតំណាងព្រះពុទ្ធដល់ទ្រង់ញៀនរំលឹកទេវតាជាប្រធានប្រាថ្នានិព្វានស្ថានផុតទុក្ខថាបើទេវតាខ្ពើមចំណីស្អប់ស្លាបារីមិនចង់ជក់បិសាចភ្លើមិនលែងភ្លក់អរុកអរិយមិនលែងសោយនំណែចំណីឆ្អែតស្កប់ស្កល់សេះសោតបានប្រែតគ្នាស៊ីក្រោយស៊ីគ្រាន់រួចរស់ព្រោះគេឲ្យបានដោយមគ្គផលកុសលដាលោកសូតិរោបតែរាប់ព្រឹកយំកញ្ចឹកជ្រោចទឹកថែមយថាបញ្ជូនអនិសង្សដល់ដូនតាប្រាថ្នាដោយម្ដេចក៏សឹងបានក្រែងដូនតាណាទៅជាប្រែតឬមួយអណ្ដែតជាដេរឆានលើសខ្វះបណ្ណាខុសខន្មានរាប់អានទេវតាប្រាថ្នាសុខថាបើទេវតាមិនព្រមសោយកុំឲ្យខុសចុះនរកនរុកើតភ័ណ្ឌផុតក្នុងភក់វីវក់ក្នុងវាលវត្តសង្សារមិនដាច់សង្ស័យដោយអរហន្តលោកកាត់តាមគុណនឹងតណ្ហាត្រង់ភ្លឹងមិនងាកពឹងទេវតាប្រាថ្នានិព្វានគ្មានត្រឡប់ឃើញឆ្លងមិនផុតភពទាំង3ធរអាបាលីចេះមិនចប់គុំចោលសិល5កម្មបត្តិ10រាវរៀបឲ្យសពកុំឲ្យសល់សម្បត្តិសួរសុខកើតពីទានឈានយកនិព្វានឈានមិនដល់ដើរហួសសោកតាអ្នកផលតម្កល់និព្វានទុកដោយឡែកនេះចម្លើយអ្នកប្រាជ្ញចាស់ប្រាជ្ញថ្មីចង់ឈ្នះតឹងប្រកែកប្រាកដនិព្វានជាស្ថានឯកចំណែកសោកតាក្នុងតែបានជ្រះថ្លាធ្វើបុណ្យក៏ធ្វើចុះទានណាខាតខុសត្រូវឲ្យខានអារុកអរិយគម្របអានជាស្ថានទៀបថោករកធ្វើអ្វីសង្ខេបរឿងសូត្រធម៌ខុសត្រូវកូនចៅស្ដាប់ចុះទាំងប្រុសស្រី។ អ្នកប្រាជ្ញពួកចាស់និងពួកថ្មីគប្បីចូលចិត្តជឿមួយណា បើរឿងសូត្រធម៌អាបាលីចូលស្ដាប់ប្រាជ្ញថ្មីខំសិក្សា ប្រយោគប្រធានមានមាត្រារាជការបានធីប្រឡងជាប់ ប្រាជ្ញចាស់ជន់មុនធ្វើប៉ុនទៀនធ្វើរៀនទេវតាដោយសារធ្លាប់ អ្នកឆោតល្ងងខ្លៅគ្នាខ្លាចងាប់អាចារ្យបង្គាប់គ្នាធ្វើទៅ បើបែរជាខានមិនបានសុខមិនបានធ្លាក់ចុះនរកជ្រៅ បើធ្វើទេវតាមិនច្រកនៅឋានគេសន្ធៅសន្ធឹងហោះ ហេតុនេះគួរគិតគួររំពឹងសញ្ជឹងកុំឲ្យសោចន្លោះ ចាស់មុនមានគុណរាប់មិនអស់មិនឲ្យចោលសោះក៏មិនបាន គួរគិតឲ្យសពគ្រប់អន្លើគួរធ្វើឬគួរបង្អង់ខាន បើធ្វើមិនខាតបងប៉ុន្មានបើខានក៏គ្មានទោសទោសអ្វី ប៉ុន្តែមិនបាត់ពាក្យចាក់ដោតបិទមនុស្សច្រើនឆោតទាំងប្រុសស្រី ពោលថាធ្វើបុណ្យតាមប្រាជ្ញថ្មីអាយុថយខ្លីជាងដូនតា ពាក្យនេះសង្ខេបម្លេះមួយប៉ែកមានឆ្លោះប្រកែកច្រើនប្រការ មិនចាំប្រកាសគម្ពីរណាពោលថាទឹកដីនេះគ្មានគុណ អ្នកប្រាជ្ញនាំឲ្យអ្នកខ្លៅឆ្ងល់សាយសោះសួរដល់ពួកអ្នកមុន អ្នកមួយរីរ៉េរងរែកពុនមិនបានចូលសុនសុបម្ខាងម្ខាង អ្នកក្រោយបណ្ដោយសួរអ្នកមុនថាដីមានគុណប៉ុន្មានយ៉ាង សម្គាល់គោលអ្វីជាតីតាងមានរៀងឃើញក្នុងគម្ពីរណា រកម្ខាងថាអាងនគរកាយបរមត្ថិបាយក្នុងសាស្ត្រា ធាតុទឹកតួណអង្គអក្ខរាជាគុណមេដាពីដណ្ដប់ ធាតុទឹករំលឹកពីសេមហੰវៈកាំងយកណាំងរហូតចប់ ធាតុដីគេសាមៈសង្ស័ព្ទបញ្ចប់ពៈតាំងគុណបៃតា អ្នកចេះបីដកឆ្លើយបីដងថានោះជាកងពួកគេសា ហៅធរអាចនោមកល្អើមល្អា អ្នកណារំលឹកគ្មានប្រយោជន៍ អ្នកមួយថាភាវនាគុំឈប់ជាទីអសុភៈផ្លូវអសោច អាសាឥតការស្លាប់ជាខ្មោចគេដុតឆេះខ្លោចគ្មានខ្លឹមសារ គួរគិតគុំស្ដាយគុំស្រណោះរូបរាងទាំងអស់ជាអនិច្ចា អនិច្ចំមិនទៀងលៀងសង្ខារសង្ឃឹមរូបបាននេះមិនបាន សរសៃស្បៃសង្កេតគ្រប់ជាស័កអសុភកម្មដ្ឋាន របស់ខាងក្នុងទាំងប៉ុន្មានមុខជាមិនខានរលាយបាត់ ទឹកដីខាងក្រៅក៏មានគុណទោះដីកើតមុនទើបកើតសัพកើតសពរូបកាយអធិប្បាយកាត់លើកឡាត់លះឃ្លាឲ្យយ៉ាងខ្លីគម្ពីរត្រៃវេទដើមសាសនាត្រៃយុទ្ធត្រៃត្រាគ្រប់ជា3ព្រះពុទ្ធចេញសាងអាងទឹកដីសន្សំបារមីក្នុងបតកັບបតកັບនេះមានពពុទ្ធ5បានរៀបចំចាំជាសម្ដាប់សម្ដែងថាចុះនរកមួយកាប់លោកប្រាប់ថាជេរព្រោះទឹកដីអ្នកមកខាងថាអាងរៀនសាស្ត្រាបែបកោះគាថាបត់បាលីព្រះពុទ្ធតតគ្រប់ភពទាំង3ត្រង់គុណទឹកដីមិនឃើញមាន គេសាអក្ខរាទាំង5គូមិនគួរបើយកមកសន្និដ្ឋានយើងចេះដឹងដែរតែមិនហ៊ានដោយពោលបំពេញពោះពុទ្ធដីកាពាក្យនេះអ្នកខ្លៅកើតសង្ស័យសពថ្ងៃនៅក្នុងឧបេខាមិនទាន់ដាច់ស្រេចទៅខាងណាមិនឃើញពឹស្ដាស្ដាប់មិនបានម្យ៉ាងទៀតប្រាជ្ញថ្មីស្ដីទាលថ្មេះចង្ហាន់ថ្វាយព្រះថាឲ្យខានត្បិតព្រះមិនឆាន់នៅពេញចានរបស់ប៉ុន្មានបានអាចារ្យរបៀបរាប់បាតមានកន្តងមួយឆេងមួយឈោហៅបាយដាបាយដាក់នឹងតើឲ្យអ្នកណាអាសាឥតការឥតប្រយោជន៍ព្រះពុទ្ធមិនទាន់ឆាន់មិនចេះស្ដីយើងអាងបាលីឧទ្ទិសដល់តម្កើងចង្ហាន់លើកតម្កោលសេះសល់ប្រគេននេនសាមណេរសាមណៈបួសរៀនមានសិល10ប្រសើរប្រសពគ្រាន់បើដែរបញ្ជូនអ្នកផលដល់ឪម៉ែបង្វែរឧទ្ទិសតាមប្រាថ្នាអ្នករេគំនិតគិតកៃកាញ់ចូលបត់កំណាញ់ក្រៅតម្រាទុកស៊ីមាត់ឯងឲ្យឆ្ងាញ់ពិសាខ្លាចបានអាចារ្យស៊ីខាតទុនអ្នកមកខាងថាអាងដាក់ឲ្យប្រែតដោយហេតុគ្នាឃ្លានគ្នាហិនហោចគ្នាស៊ីខ្ទុះឈាមក្លិនអសោចបេះបោចែកទៀនគ្នាស៊ីផងប្រែតត្រូវជាញាតធរតិរោគ្នាបានងើបមកព្រោះគេផ្សងបានស៊ីដោយសារដាម្ដងម្ដងបានដូចបំណងបំណាច់នឹកចង្ហាន់ថ្វាយព្រះត្រូវបូជាអាចារ្យវន្តាសោករំលឹកព្រះពុទ្ធមានគុណមុនលោកភិក្ខុបាយទឹកជាទានមានមគ្គផលម្យ៉ាងទៀតប្រាជ្ញថ្មីសដីផ្ដាច់ថាពូនភ្នំខ្សាច់មិនបានបុណ្យជីកដីលៀនភ្នែករែកទ្រុនដឹងបានជាគុណប្រយោជន៍អ្វីនាំគ្នាអុជធូបហែតសិនអាចារ្យនោះឆ្អិនខាងបាលីហើយមានចេះធម៌បំពោះដីមិនដឹងថាដីឆ្លើយថាម៉េចអ្នកមួយថាពូនភ្នំខ្សាច់ស្អាងតំណាងចែកដីព្រះសពេជ្រ ព្រះសរីរិកធាតុយើងមិនភ្លេច ត្បិតបុណ្យយើងតិចទៅមិនដល់ បើធ្វើដោយវាយកណ្ដាលថ្ងៃ គង់ជាប់និស្ស័យបានកុសល បើដើមពោពិតរឹតបានផល តម្កល់ដើមពោយកជាម្លប់ ពូនភ្នំដង្កើនពោធិព្រឹករំលឹកដល់អង្គព្រះចក្រភព ច្រដា4ផ្ទាំងបង្ខាំងទប់ កុំឲ្យជំពប់ហៀហូរដី បើចេះរំលឹកបានបុណ្យណាស់ ជឿចោះប្រាជ្ញចាស់កុំជឿថ្មី ប្រាជ្ញចាស់ក៏ចេះប្រែបាលី បរលោកលោកីក៏ចាស់ដឹង ចាស់មួយយ៉ាងចាស់ពិតគំនិតពីល ចាក់ដោតរលរៀលនាំក្មេងខឹង ចាស់មួយយ៉ាងផឹកស្រាខ្លាស្រវឹង ចាស់នឹងហៅក្មេងក៏សឹងបាន ចាស់ជន់ពីមុនច្រើនខ្លាចច្បាប់ ធ្វើតាមតម្រាប់ចាស់បុរាណ បុរីនគរធ្លាប់បានអាន តែខានខ្លាចខុសក្បួនតម្រា ច្រើនជឿតម្រាប់ក្បួនលោកី មានកូនទាស់ស្រីត្រូវរៀបការ សម្រាប់ជ្រូកមន់ស៊ីហឺហា ផឹកស្រាលៀនភ្នែកជជែកឆ្លោះ បណ្ដាលឲ្យយកគ្នាទៅទេ មេបាធ្វើគេក្រែងមិនរស់ នាំកូនសែនខ្មោចអសោចឈ្មោះ ពីព្រោះមានប្តីមិនរៀបការ រៀបកិច្ចមង្គលមានច្រើនយ៉ាង ពួកចាស់ច្រើនអាងក្បួនតម្រា បើតាមតម្រាយព្រះសោតថា មេបានាំកូនចុះនរក បុត្រទាស័កសង្កហោ និណោគាមោធនសុខ សង្គ្រោះកូនផុតទៅក្នុងភក់ និងហៅឪពុកពន្លិចកូន បើធ្វើមង្គលឲ្យរួចបាប រួចពីដរាបអស់តាដូន មង្គលយ៉ាងល្អបរិសុទ្ធសូន្យ ប្រមូលបងប្អូនស៊ីមលូស្លា ជ្រូកមន់កុំបាច់សម្លាប់ តៃសាក់មានស្រាប់ទិញពីផ្សារ ផ្សំកូនប្រុសស្រីតាមមេបា អាចារ្យប្រមូលអស់ចាស់ទុំ ប្រុសស្រីអង្គុយកាន់ពពិលបង្វិល9ដណ្ដប់ជុំ ធ្វើកិច្ចមង្គលក្នុងជំនុំ ផ្សំធំកូនប្រុសនិងកូនស្រី ចាស់ចាស់ធ្វើច្រើនធ្វើក្នុងឆោត ចង់ឲ្យគេកោតនាលោកី យើងធ្វើយ៉ាងតិចច្រលិចខ្ចីបានក្តីប្រពន្ធដូចគ្នា ហៅកូនសង្គ្រោះម្ដាយឪពុក រួចទោសរួចទុកអស់មិញមា ឪពុកសង្គ្រោះគ្មានវេរា អាពាពិពាក្នុងមង្គល មិនគួរបង្គាប់ឲ្យគោជក់ ហេតុម្ដាយឪពុកនាំរវល់ អាចារ្យតែងក្បួនឲ្យអំពុល ពន្យល់អ្នកល្ងងឲ្យបងទ្រប អ្នកខ្ជិលគេជឿសិលមមួន ពាក្យក្បួនតម្រាគេមិនរាប់ គេថាមិនរស់ពីព្រោះធ្លាប់ មិនងាប់ពីព្រោះមិនធ្វើថ្មិញ ម្យ៉ាងដូចចិនយួនដាក់នៅផ្សារ ស្រុកស្រែចំការក្រុងភ្នំពេញ កើតឡើងដោះសក់មិនកោវិញ រវល់ដូរទិញអង្គុយលក់ ប៉ុន្តែជាតិចិនល្មោបស៊ីសាច់ តอมដាច់មិនដែលស៊ីប្រហុក ខ្មែរប្រហែលខ្វះម្ទេសជ្រក់ ទូស្រូវកន្ទក់ទៅដូរចិន ហេតុតែជាខ្មែរសម្បុរខ្មៅ កំណត់នៅឆៅមិនសូវឆ្អិន រកស៊ីមិនឆ្អែតជឿចែសិន អាចឹកអាកិនទាទាល់បាន មួយកើតអាសុចសម្លាប់មន់ ចំអិនគ្រប់គ្រាន់ដួសដាក់ចាន រៀបសែនព្រះភូមិតាមបុរាណ ថាខានខុសក្បួនប្រពៃណី និងហៅចាស់ឆោតនាំក្មេងព្រើល ហែកមាត់មន់មើលចង្ការពីរ អាដែងព្រះភូមិមានឈ្មោះញីថាសែនរកស៊ីបានផលស្រូវ មានដូនតាទៅស្រុកប្រែត បណ្ដែតសម្ប៉ានបានសំពៅ សំពះអក្ខរៈជូខាងឪខាងម៉ែខាងត្រូវមិនសូវខុស ថ្វាយជ័យថ្វាយស្រាជារង្វាន់ ខ្មោចចូលជិះជាន់រូបស្រីប្រុស កូនចៅអើយជឿពុទ្ធដីកាចុះ រូបស្លាប់ពីព្រោះតែផលកម្ម រូបសុខដោយសារតែផលបុណ្យ កាលជាតិមុនជាប់សិល5 ជាតិនេះអាយុវែងឆ្នាំ កូនចៅអ្នកចាំជាឲ្យជាក់ ឲ្យពិចារណាចិត្តឯងស្ដាប់ធម៌ម្ដងម្ដងគួរឲ្យភ្ញាក់ កុំផ្ញើរូបកាយនិងអរិយក្រែងធ្លាក់ទៅក្នុងចតុរាបាយ បើចង់អាយុវែងយូរគោរពគុណគ្រូឪពុកម្ដាយ បើចង់រកស៊ីសុខសប្បាយផ្ញើកាយនឹងគុណរតនត្រ័យ នមស្ការបង្គំពេលព្រឹកល្ងាច ភាវនារំលឹករាល់យប់ថ្ងៃ កុំថាធរណាថោកធរណាថ្លៃ សង្ស័យត្រូវសួររាជបណ្ឌិត កុំឲ្យមន្ទិលធរថ្មីចាស់ មួយធរក្រដាស់មួយធរស្លឹករឹត រាជការជំនុំរួមគំនិតរិះគិតដំកើងព្រះសាសនា តម្កល់សិល5សិល8 ឲ្យមនុស្សប្រុសស្រីរួមរក្សា ទៀងផ្ទាត់ខ្លាចល្អៀងព្រោះពុទ្ធដីកាពិនិត្យអក្ខរាត្រឹមត្រូវពិត ជំនុំបោះពុំដាក់ក្រដាស់ជាការរហ័សធ្វើសិភៅ ឲ្យមានសូត្ររៀនច្រើនតទៅទុកនៅជាគេអង្វែងឆ្ងាយ សពថ្ងៃអ្នកខ្លៅស្អប់អ្នកប្រាជ្ញពោខ្លាំងគិតខ្លាចឮសោះសាយ ថាធរសិភៅធរខ្លែងខ្លាយអធិប្បាយខ្សឹកខ្សឹបតែគ្នាឯង ឲ្យស្ងៀមពីថ្ងៃនេះតទៅ ឯធរសិភៅផែនដីតែង មិនមានអ្នកប្រាជ្ញណាហ៊ានក្លែងខ្លាចក្រែងរាជការចាប់ដាក់គុកគម្ពីរស្លឹករឹកជាគំរូតម្កល់ក្នុងទូចាក់សោទុកគម្ពីរសៀវភៅប្រើច្រើនមុខទំនុកបំរុងក្នុងសាសនាចាស់ៗជំនាន់មុនមានគំនិតគម្ពីរស្លឹករឹកជឿលគេចាពុំនោះជាវគេដោយជ្រះថ្លាច្រើនមានប្រាជ្ញាតិចអ្នកចេះសង្ខេបបទបែបរឿងប្រដៅទូមានអ្នកខ្លៅឈប់ទុកស្លេះសុំកើតអ្នកប្រាជ្ញមានតម្រេះទាលថ្មេះចាស់ជំនាន់មុនកុំថាចាស់ល្ងីល្ងើល្ងឹតល្ងងក្រែងពីលទៅលើអ្នកមានគុណកុំពោលថាចាស់ថយថនធនក្រែងសុនទៅលើគ្រូអាត្មាត្បិតសិស្សនិងគ្រូមិនអ្នកក្រៅថាក្មួយថាចៅជាដូនតាជាសាច់ខាងមេដាឬបិតាជាកម្មវាចាអ្នកខ្លះបងខ្លះត្រូវជាធំខ្លះត្រូវជាមាជាគ្រូឧបជាមិនបួសផងប្រដៅសពថ្ងៃវាម្ដងព្រោះលោកបំណងចង់ឲ្យចេះដល់ខ្លួនរៀនចាំជាក់បាលីឡើងពាក្យសម្ដីខាងតម្រេះតម្រូវខាងនោះខុសខាងនេះទាលថ្មេះថាគ្រូខ្លួនឯងល្ងងលោកគ្រូមិនដឹងប្រឹងតែអខំផ្ញើអង្គបាវការ៉ុងស្ករក្អមស្ករស្រាក់លាក់មិនគង់ចង់ផ្ញើពូជពងល្បីគេឈ្មោះខ្លួនចេះបន្តិចកំពេចឡើងចចាងចចេះចចែកឆ្លោះចេះកប់ពពកយកកម្ពស់បន្តោះបន្ទន់គុណទៀបទៅបើចិត្តចង់ធំគុំចចាងគួរលើកដំកើងគុណទុកនៅទោសនេះធ្លាក់ចុះនរកជ្រៅមិននៅឲ្យបាបពីពោះមាត់ព្រោះមាននិទានពុទ្ធខុសាសាងចេះសាស្ត្រាគម្ពីរស្ទាត់ថាចេះលើសគ្រូបំភ្លាត់បំផ្លែងកំចាត់ឲ្យតនកម្មប្រដូចនិទានតែប៉ុណ្ណោះអស់លោកក៏ចេះបានរៀនចាំផ្ដួចផ្ដើមមួយឃ្លាជាពាក្យផ្ដាំដូចមានចំណាំចំណោតជួនទំនុកបុរាណមានប្រាជ្ញាចេះតែងបញ្ហាសាស្ត្រាក្បួនទុកឲ្យអ្នកក្រោយចេះសំនួនបើគិតឲ្យមួនគួរមានភ័យចំណោទថាសត្វបរោខោអង្គុយមេឃឈើស៊ីផ្លែជ្រៃបរោះខុសជ្រុលគ្មានលក់ព្រៃបងគោក្របីមេកូនបរោះម្នាក់ទៀតឡើងដើមឈើបេះផ្លែខាងលើចែកបងប្អូនស៊ីឆ្អែតបន្តិចភ្លេចគុលសូនបរោះម្នាក់បានកូនភ្លេចគុណម្ដាយឪពុកចំណោទទី3ចែកចំនេះគួររិះឲ្យចេះកុំគិតឆ្ងាយកុំឆ្ងល់នឹងពាក្យពោលធិបាយប្រឹងគិតដោះស្រាយប្រាជ្ញាស្រាប់និយាយដើមគ្រូដោយកំបាំងមានខ្សឹបមានខ្លាំងពោលបង្អាប់បង្អើលឲ្យអ្នកដតីស្ដាប់បង្គន់ដោយកាប់គល់នឹងរឹសស៊ីផ្លែឆ្ងាញ់ផ្អែមតាមទុំខ្ចីឬលិចក្នុងដីមើមមិនយល់មិនយកដីចាក់កប់គល់ទល់អំពលឲ្យបាបអំពីមាត់ពីមុនការកើតមានរូបកាយអ្នកម្ដាយចិញ្ចឹមបានធំធាត់នាំយកទៅទុកនៅឯវត្តរៀនចេះចាំស្ទាត់បំភ្លេចគុណភ្លេចគោក្របីទាំងមេកូនសាបសូនកុសលដែលមានមុនសាងក្រោយសាងឲ្យជាកម្មទុនពីខាតបាបសុនសយពីចិត្តពិចារណាគួរតែកោតខ្លាចគួរបានជាប្រាជ្ញព្រោះគ្រូព្រឹត្តប្រឹងរៀនប្រដៅឲ្យក្រមក្រិតពិនិត្យដល់គុណធ្ងន់អណែកអនាគតកាលមើលទៅមុខចូលចាំចងទុកដល់ស្អែកកុំស្អប់ចាស់ថ្មីស្ដីដែលឡែកមើលចែកចាត់ចិត្តថ្លឹងឲ្យស្មើធ្វើបុណ្យដោយស្មោះកុំរើសស្ម័គ្របាលី3ថ្នាក់ចាំហើយតើមโนសេដ្ឋាំងចិត្តប្រសើរប្រសពគ្រាន់បើធ្វើបុណ្យបានប្រាជ្ញថ្មីចិត្តថ្មីធ្វើតាមចោះកុំថាគេខុសហើយឈប់ខានប្រាជ្ញចេះច្រើនធ្វើតាមបុរាណច្រើនលើសប៉ុន្មានដានដែលបត់កុំធ្វើដោយរាប់អានស្រឡាញ់ទុកការកំណាញ់ពោះកំណត់កំណត់មគ្គផលជឿប្រកបសន្មត់ថាបានច្រើនប្រការកុំធ្វើប្រកាន់ដោយយល់មុខហៅបុគ្គលិកទៀនគ្មានផល្លាតាំងចិត្តចុះផ្លូវឧបេខារក្សារូបបាដល់សួរនាយសួរនេះបើចង់ឲ្យឆាប់ដល់សាងមគ្គសាងផលគំរាយមាយឃើញគេខុសចិត្តកុំមើងងាយកុំពោលនិយាយកាន់ម្ខាងអ្នកប្រាជ្ញចេះថ្មីត្រូវដោយឡែកចំណែកប្រាជ្ញចាស់ត្រូវដោយយ៉ាងកាន់យកទាំងពីរជាទីអាងសន្សំខំសាងនឹងបានសុខពីថ្ងៃនេះទៅនៅឲ្យនឹងស្ងៀមមាត់ឲ្យឆឹងខ្លាចនរកពីព្រោះឆ្លោះគ្នារៀងរាល់ស្រុកបឹងថ្លុកតពាំងរាំងប្រេះដីមិនឆ្លោះពីរឿងគេរឿងកោះឬទ្របរបស់គោក្របីនេះឆ្លោះពីធរចាស់ធរថ្មីក្តៅចិត្តកើតក្តីរកចាញ់ឈ្នះបើក្តីរំពឹងស្រែចំការចៅក្រមសាលាងាយជំរះនេះក្តីពីធរថ្មីធរចាស់ នេះក្រែងតែព្រះទៅកាត់បាន ចៅក្រមសពថ្ងៃនាឧស័កនេះខ្ទេចបីដកព្រោះកម្មដ្ឋាន កាត់ក្តីត្រូវច្បាប់អំបាលម៉ាន អ្នកក្តីមិនខានប្តឹងឧទ្ធរអាចដៃមនុស្សម្នានឹងជជែកបានតែតម្រេះក្រៅនគរតែទុកវានៅវានាំវចំហតែរឹងតតឹងច្បាប់ សង្ខេបបែបបត់រឿងប្រដៅអ្នកល្ងឹតល្ងងខ្លៅគួរតែស្ដាប់ អ្នកចេះសូត្រធម៌មិនស្ដាប់ស័ព្ទគួរត្រាប់អ្នកប្រាជ្ញចេះបាលី ធ្វើបុណ្យធ្វើទានកុំចោលចាស់ពោលចេញទុកខ្លះក្បួនលោកីសូត្ររៀនតាមបែបអ្នកប្រាជ្ញថ្មីគុំបីភ្លេចគុណដល់ចាស់បុរាណធរអាចច្រឡំគុំច្រឡោត ពាក្យពោលចាក់ដោតឲ្យឈប់ខាន រួមចិត្តសេះសាបានសុខសាន និងឲ្យរុងរឿងរីកសាសនាកុំឲ្យរីករយរិទ្ធរងកម្មរិញរាំងរាល់ឆ្នាំ5ភាសាវសន្តៈរដូវត្រូវមនុស្សថារំជួលទេវតាក្តៅក្រហាយមនុស្សខូតក៏ហក់ឆក់ឆបោកឆ្នាំនេះស្រូវថោករិះអត់បាយក្រលុយក្រកាក់ខ្វះប្រាក់ចាយមហាជនទាំងឡាយកើតវេទនាភិរមខ្ញុំបាទដើមឈ្មោះអូពូជពងអំបូរខ្មែរអ្នកជាឪពុកឈ្មោះអុកមានស័កងារចៅពញាធម្មធារាមេស្រុកក្នុងខេត្តភ្នំពេញឃុំកំបូលពូជពងតកូលម្ចាស់អង្គពុកជីតាខាងម្ដាយឈ្មោះពញាមុកគាត់ធ្វើមេស្រុកឃុំស្ពានថ្មអ្នកម្ដាយឪពុកបងប្អូនចិត្តជាទួតមួយពេទ្យពូជចិត្តល្អដូនតាផ្សំគុំជាដំណបង្កកើតមកជាខ្ញុំបាទពូជខាងឪពុកមានប្រាជ្ញាច្រើនចេះសាស្ត្រាចាំក្បួនខ្នាតតកូលខាងម្ដាយប្រាជ្ញាឆ្លាតរូបរាងច្រើនស្អាតគ្មានគេស្អប់ខ្ញុំឮមនុស្សឆ្លោះពីធរអាគិតក្រែងសាសនាប្រែត្រឡប់ខ្ញុំចាប់អធិប្បាយពុំសាយសពសន្មត់ថាចាប់ម្លេះឯងងច្បាប់គេកាលថ្មីនេះបត់ព្រំប្រាជ្ញប្រាយខ្ញុំអធិប្បាយលើកល្បត់លបងប្រដៅកូនចៅផងចងជាច្បាប់ខុសនឹងត្រូវកាដឹកខ្នាតខ្នន់ខ្នេក្នុងវសតៈរដូវទឹកស្រែជន់លិចស្រូវនៅសំណសំណាខ្ចីកិច្ចការពីព្រេងព្រឹត្តដើមគំនិតពីសេដ្ឋីខ្ញុំលើកកិច្ចការថ្មីតែងសេចក្តីជាបរមត្តក្នុងថ្ងៃពេញបរមីម៉ោង8ព្រលប់ស្ងាត់ឆ្នាំចចត្វាក្សត្រផាត់សករាជកន្លងឆ្ងាយសាសនាព្រះសមណៈបាន4500ផ្លាយ60ឆ្នាំកំចាយខ្ញុំចាត់ធិបាយពីខុសត្រូវកិច្ចការដំណើរទុកជាទំនុកដំណើរនៅដំណតរៀងទៅតម្រូវចិត្តជនប្រុសស្រីកូនអើយពីឪពុកជាទំនុកទំនើបថ្មីអនិស្រ័យលាយបាលីឪពុកស្ដីឲ្យកូនស្ដាប់គួរស្ដាយគេម៉ែឪកិរិយាត្រូវឲ្យខំត្រាប់កិរិយាណាខុសច្បាប់គួរក្រឡាប់ក្រឡាស់ចោលម្ដាយឪពុកនិងកូនបីដូចជាខ្លួននឹងស្រមោលឃើញខុសគុំដេញដោលគុំថ្កោលទោសអ្នកមានគុណល្ងងខ្លៅត្រូវតែសួរពាក្យឲ្យគួរកុំឲ្យសុនយកផ្អែមទុកជាទុនទុនលំតោអោនប្រតិបត្តិទោះម៉ែឪស្លូតកាចគួរតែខ្លាចដូចមហាក្សត្រម៉ែជេរ2 3ម៉ាត់គួរតែស្ងាត់ស្ងៀមឲ្យឆឹងប្រដៅត្រូវតែស្ដាប់យកតម្រាប់គុំទទឹងម្នោះម្នេះចចេះរឹងនឹងហើយហៅកូនសេះកម្មធរអាចេះតែផ្លិចជេរបតិចចេះតែចាំឪពុកពុតទៅស្ដាំអកុសលកម្មទាញទៅឆ្វេងអវៈជាតិបុត្រខូចបំផុតតាំងពីក្មេងប្រពិតព្រើផ្សេងបើលេងអ្វីស្ដីមិនស្ដាប់មិនស្ដាយជាតិកំណត់ល្ងងសុតស្លោតដល់ចាស់ស្លាប់ត្រឹមត្រូវមិនសូវស្ដាប់ព្រួញគេប្រាប់ទាំងយប់ថ្ងៃម៉ែឪមានគុណណាស់មិនសំពះខ្លាចអៀនដៃបើអ្នកក្រៅដតីវិស័យសោះសំពះបានឆ្លើយបាទចេះចាស់ខ្ញុំរៀបរំទុំនឹងសដានម៉ែឪឯងក្នុងឋានហ៊ានឆ្លើយអើអញអើអើអនុជាតិបុត្រស្លូតបំផុតសនុកប្រើប្រកបការប្រសើរដើរតែតាមលំអានឪប្រដៅទទួលយកចេះលៃលោកស្ដាប់ខុសត្រូវសនុកញាក់ធ្លាក់ផ្លូវមិនសូវភ្លេចដំបូន្មានអតិជាតិបុត្រល្អបរិសុទ្ធស្ដាប់សាលទៀននាំឪទៅនិព្វានឈានទៅរកកន្លែងសុខចេះលើសគេដរាបធ្វើបុណ្យបាបប្រែតនរកមិនល្មោបនឹងមូលិមួកភ័យនឹងភក់ភពទៅសង្សារនេះគឺដើមបាលីបុត្រទាំង3បែបកិរិយាស្រឡាញ់ណាស្អប់ណាតាមសញ្ញាចូលចិត្តចុះអវៈធ្លាក់ចុះក្រោមប្រព្រឹត្តតាមព្រមតែខាងខុសអតិជាតិមយាទខ្ពស់អនុនោះយ៉ាងកណ្ដាលមតិ100មានមួយគួរតែស្ទួយដាក់លើក្បាលអវៈគឺស្រាប់ស្រាលត្រអាលយកតែពីរយ៉ាង អតិជាតិកំណើតកំណត់កើតពីកសាងកុសលតម្កល់ខាងសំណាងកើតពីកំណត់អនុអានាងអើយខ្លួនធំហើយគួរចេះគិតចេះកាញ់ស្គាល់ឆ្ងាយចិត្តប្រព្រឹត្តយកតែខាងត្រូវរៀនរិះរកទ្របធនយកប្រពន្ធមើលធនឪធនថើកច្រកខុសត្រូវអ្នកកុំទៅខ្លាចបន្លាផ្លូវវាចកុំបោះបង់ផ្លូវព្រៃត្រង់គុំយាត្រាឈានឈរពិចារណាស្ការឲ្យស្អាតចាំដើរទៅកុំដើរភ្លើភ្លេចខ្លួនខ្លាចក្រែងជួនធ្លាក់ជ្រោះជ្រៅច្រកម្លប់សំណាក់នៅគុំបោះពៅផ្ទប់គល់ឈើចេះខ្លាចសម្បកក្រោមស្រពោនញោមស្លោកស្លឹកលើមានភ្នែកឲ្យចេះមើលគុំល្ងីល្ងើល្ងឹតពេករៀនដើរឲ្យមើលផ្លូវធ្វើស្រែស្រូវឲ្យមើលមេឃម្លប់ធ្លកធ្លាប់ច្រកដេកជាដំណេកអ្នកដំណើរដំណើរដែលគេដាក់ជាដំណាក់ទំនូផ្ញើចំណាំចាំក្រាន់បើដើរក្រោយក្រោយក្រាន់ច្រកទៀតឈើណាទោសសត្រូវដោះចិត្តផ្លូវគុណនំចង្អៀតជំពប់យប់អត្រាតឆ្លៀតកាប់ចេញកំទុកវាបន្លាគល់សង្គត់កន្លងផុតតែភ្នែកជាដើរយប់ជំពប់ពៀក្រែងគ្រោះគ្នាអ្នកដើរក្រោយគ្នាមុតគុំតាន់ផ្តាន់ឃើញគួជន់គុំបណ្ដោយបណ្ដើមើលខាងខ្សោយឲ្យពិនិត្យពិចារណាពាក្យពិតប្រកបត្រូវច្រើនបត់ច្រើនប្រការប្រកបជាបាសនាប្រាថ្នាអាប់ស្លាប់នឹងឆ្ងល់ផ្លូវពិតទាំងចិត្តឆ្ងាយសពសោះសាយមិនសេះសល់អ្នកណាប្រាជ្ញាដល់ដឹងយោបល់ច្រើនកន្លែងកូនអើយការគេឈ្មោះកុំចង់រស់តែម្នាក់ឯងគិតអ្វីគិតអ្វែងក្រែងក្រក្រោយសយគំនិតកំណត់រាល់រូបកាយឃើញជួនឆ្ងាយស្ដាយជួនចិត្តចិញ្ចឹមជនជីវិតគិតឲ្យស្រេចទៅបានស្រួលធ្វើស្រែចង់បានស្រូវដើមរដូវធ្វើស្រែទួលស្រែទៀបមើលទំនួលលើកទំនប់ឲ្យមមមួនកូនអើយគេមេបាចាំរក្សាមើលថែធួនធុញថប់ថយថោកខ្លួនជួនជាខ្សត់គេថាខ្សោយស្រូវខ្សោយអង្គថ្លៃលក់សំចៃទុកឆ្នាំក្រោយអ្នកក្ររកញយញយឲ្យអ្នកសុំជាងអ្នកខ្ចីសពរោះពេកថយធនម៉ូទូជន់ថយរាសីប្រពន្ធល្អច្រើនអាប់ដីពីអប្រ័យចាញ់អាត្មាផ្លែឈើចាញ់សន្លឹកត្រីវវឹកទឹកមិនថ្លាកំណាញ់ក្រៅតម្រាសតសឹងអាប់ប្រយោជន៍យោះនឹងឲ្យមើលភាពឲ្យអ្នកទៀបជាងអ្នកខ្ពស់អ្នកទិញឈប់សិនចោះក្នុងតែរស់មិនស្លាប់ងាយកំណាញ់ហួសកំណត់ឲ្យអ្នកខ្សត់ខ្សោបនិយាយទេវតាផ្ដន់ទាទាយរលាយអស់រលួសឯងសទ្ធាមើលធនធានជាតិអ្នកមានមិនអង្វែងកំណាញ់ដោយកន្លែងក្រែងគ្រោះក្រដល់ឆ្នាំក្រោយអ្នកក្រខ្ចីនេះគុំអ្នកមានសុំនេះគួរឲ្យអ្នកប្រាជ្ញអង្គាសញយអស់ក៏ដោយឲ្យទៅចោះអ្នកក្របានជាហាមពិបាកតាមទៅឯណោះតលទឹកចូលច្រមុះច្រើនកោតឆ្លោះពីព្រោះយល់អ្នកមានគេហ៊ានខ្មាស់សងរហ័សមិនអំពុលជួនយើងមានរវល់គេស្គាល់មុខសនុកខ្ចីអ្នកក្រក្រទាំងចិត្តស្រូវស្មាល្អិតឲ្យមើលល្អីវល់ល្អកន្តាំង3វល់ស្រូវថ្មីទាឆាប់បានជួនក្រែងឯងក្រវិញទោះដូរទិញមើលប្រមាណជឿបុលខ្ចីសណ្ដានគុំហ៊ានពៀកញ្ជើធំខ្លួនក្រគុំចង់ធាត់គុំងាកមាត់អាងតែសុំជឿខ្ចីល្អីក្រមុំស្រូវឯងទុំសនុកសងបើជឿខ្ចីគេឲ្យគុំទៅញយគេឲ្យខ្នងឯណោះឯណេះផងគុំច្រើនដងគេមើលងាយក្រលុយគុំងងុយដេកចូលដំណេកគុំនិយាយសម្ពុតញាត់សំពាយរាយរើរៀបញាត់សំពាតរៀបចំសំពះគុណគុំដេកសុនឲ្យប្រងស្នៀតភ្លើងឆេះយប់អត្រាតកណ្ដៀតទូលប្រមោរត់ខ្លួនរះក្រមាសប្រាក់ភើយកន្ត្រាក់អាវសម្ពុតតម្រាំភ្លើងរលត់ស្លៀកគុតគង់ខ្សោះខ្មាស់គេកូនអើយគិតឲ្យគ្រប់រៀងរាល់យប់គុំទំនេរជាងដេកលក់ទៅទេយល់សពជេបិសាចក្រៅទម្លាប់មាត់មកមើស្រែកថាយើយើថាអៅអៅចោលខ្មាំងខ្មោចចិត្តខ្មៅហៅមួយខ្មៅវាយឲ្យខ្មុកដេកលៀងជាងអង្គុយល្ងីល្ងុតល្ងុយគុំទ្រាំងក់ពីល្ងាចដេកពំលក់មន់រងាវជក់មលូស្លាជាងងឹតឥតអំពើឥតអ្វីធ្វើសោធរអាបើច្បាប់វិបស្សនាស្មានស្មាតស្មឹងប្រឹងឲ្យស្មោះកងខ្នើយដេកកៅស្មុកក្រមឲ្យសុកសោតអំបោះគុំដាក់ដោយគៀនកោះអស់នឹងសัตว์កណ្ដៀកោកណ្ដុលកន្លាតកាត់ដល់កំណាត់ខានដេខោជួនកាលមានអាចោលលបលួចលីទៅបាត់ កុំដាក់ឆ្ងាយប្រយោលទុកជាចោលមិនប្រយ័ត្នប្រយោជន៍យប់យាមស្ងាត់បង្កាត់ភ្លើងបង្គោលគោបង្ការក្រែងមូសខាំត្រូវចំណាំខ្យល់ចំណោបាយកផ្អកម្ហូបចូលឲ្យអាឡូស៊ីចាំសេះកំណើតឆ្កែញីឈ្មោលដេកចំណោរកតែផេះរៀនប្រើមើលចំណេះរិះចំណាំតាមកិរិយាទោះប្រើកូនតូចធំឬប្រើខ្ញុំឲ្យធ្វើការធ្វើកលយល់ប្រាជ្ញាអាណាហ៊ានប្រើទៅឆ្ងាយអាខ្លាចប្រើតែចិត្តឥតគំនិតប្រើរៀងអាយខុសម្ដងគុំជេរម្ដាយពេលដល់បាយគំនាំឆ្លោះមនុស្សឃ្លានវិហានឆ្លើយស៊ីរួចហើយបន្ទោសចោះបានឆ្អែតប៉ោងពេញពោះស្ដីខុសត្រូវមិនសូវខឹងកូនអើយពីឪពុកចំណាំទុកពីត្រឹមនឹងធ្វើប្រុសឲ្យខំប្រឹងរៀនឲ្យដឹងស្គាល់ពុទ្ធស្រីមាយាទនិងមាយាម្យ៉ាងចិត្តជាចេះថ្នមប្តីបដូរស្លាប់រស់វិហ័យយកពី3នេះមិនបានគុំលោភច្រើនព្រួយយកតែមួយសុកខ្សែនខ្សានចិត្តស្រីទាំងប៉ុន្មានហ៊ានប្រមូលម៉ៅមិនខុសមិនខូចគ្រប់តែស្រីល្អពី3ចាំទុកចោះជាតិស្រីល្មោបលើប្រុសទោះមិនខុសស្រីណាមួយខ្លាំងខ្សោយកុំឲ្យខ្សត់ទោះនយហត់គុំរំអួយធ្វើប្រុសតែងតែព្រួយស្រីមិនជួយគុំត្អូញត្អែខ្លួនខ្លាំងគុំគិតខ្លាចស្រីកាយស្លូតដោយខែរដូវធ្វើស្រែចែប្រប្រែស្ដីលើប្រុសខែស្ទូងនិងខែច្រូតកាយរហូតដល់ខែបោះខែបែនបោករលួសរលីងអស់អំពីដីជញ្ជូនដាក់ចង្រុកពូជពេញទុកស្បោងពី3ដំណើប4 10ល្អីស្រីស្លូតហើយខែនឹងស្លូតផុតនៅខែមៀកស្ដីធ្ងន់ពាក្យមិនសូវខឹងបើប្រុសមិនដឹងប្រឹងតែព្រួតស្អប់ស្រីម្យ៉ាងទៀតមយាទខូចមយាទបេះក្រូចមយាទដកខ្ញីមានប្រុសសហាយថ្មីរឹតថ្នមប្តីមិនអោយអាក់អ៊ីអើអឺតែមាត់ចិត្តមួម៉ៅគ្មានត្រជាក់ស្រីស្អាតល្អលួចលាក់ដាក់តែឆ្អឹងឲ្យឯងស៊ីបញ្ចោចេះបញ្ចើបញ្ឆោតប្រើឯងវក់វីវវឹកព្រួតប្រុសពីរស៊ីទល់ងាប់កបសងខាងមួយទៀតផិតកំឡោះស្រឡាញ់ស្មោះអស់ដល់យ៉ាងលោមប្តីលាសំណាងទាស់ក្អេងក្អាងទាសម្បត្តិបើប្តីមិនព្រមលែងលោបចំតែងចំតយរត់មួយទៀតខូចបំផុតមាត់ឲ្យប្រុសសម្លាប់ប្តីម្យ៉ាងទៀតមយាទជាមានច្រើនគ្នាក្នុងលោកីប្រកាសពេញជាស្រីប្រុសពី3ស្មាលាកម្មស្លាប់រស់មួយនឹងមួយមិនចង់ព្រួយយកប្រុស5ប្តីស្លាប់4 10ឆ្នាំចាំសិលទៀនមិនមានទៀតធ្វើបុណ្យផ្សងសច្ចាសុំប្រាថ្នាជួបរាល់ជាតិអុជធូបដេកអោបធាតកណ្ដៀថោកោកាន់ទុកនិយាយពីពុតប្រុសចូលចាំចោះជាទំនុកដំណតទៅមុខឪពុកប្រាប់ឲ្យស្រីចាំប្រពន្ធមួយមិនស្កប់ប្រពន្ធ10គ្រាន់តែស្កាំកាយស្លូតរហូតឆ្នាំចាំដល់រាបដល់រូបបាកាចម្យ៉ាងខាងព្រឹកល្ងាចរឿងបាយទឹកម្លូស្លាកាចម្យ៉ាងខាងធ្វើការម្យ៉ាងទៀតណារឿងប្រច័នចំណុំជាតិចិត្តប្រុសត្រូវនឹងខុសជាកំណាន់គំនិតល្អសំខាន់ប្រកាន់មើលអរិយាបថប្រច័នរាវរៀលឈ្មោះច្រើនទៅឆ្លោះទៅជាខ្សត់មួយឃើញជាប្រកបប្រគៀកចាប់ធ្វើទោសបានលោកលៃទៅខាងប្រុសប្រពន្ធខុសបងអង្គខានខូចម្ដងខាតប៉ុន្មានរាប់អានអោបកសោបទៀតមួយលោកលៃទាំងពីរទៅរកស៊ីដោយសារញាតស្រីមយាឥតមយាទស្មាលាជាតិមិនឲ្យជួបប្រច័នទាំង3បត់គួគួចកត់ទុកក្នុងខ្លួនលក់ពីរពេញចំនួនគុំគួនទុកយកជាប្រច័នហើយយកទៀតហៅជូជាតិមយាទអាប់កូនណាយកតម្រាបស្លាប់នឹងស្រីមើលងាយទោសតិចគុំទាញផ្សំទាញមិនចំគុំនិយាយគុំចាប់ស្ទើររវើរវាយនាំឲ្យវល់អំពុលចិត្តពុតប្រុសនិងពុតស្រីចប់សេចក្តីពីក្បត់ផិតរឿងរើសណាសុកចិត្តគិតសម្គាល់រាល់រូបកាយបើមានកូនកំមុំគួរតែគុំមិនដោយឆ្ងាយឲ្យមើលនាយមើលអាយស្រេចនៅម្ដាយរក្សាកូនប្រយ័ត្នគុំឲ្យឃ្លាតភ្លាត់មាយាទមិនសុទ្ធសូនគុំទុកចិត្តបងប្អូនជីដូនមួយជួយរក្សាក្រមុំមានមរៈមិត្តមេមួយគិតនាំកិច្ចការគុំជឿចិត្តណាមើលកិរិយានៃកូនឯងទោះស្ទូងដកយប់ថ្ងៃដើរយកដៃដាច់សង្វែងប្រុសខូចលួចបន្លែងទាស់ភ្នែកបែកមេបាច្រើនណាស់តែសែនខ្មោចគេអាសោចផុតអាសានាំកូនឡើងសាលាគេថាឲ្យជំងឺចិត្ត បើមានកូនប្រសាមិនទាន់ការគួរឲ្យព្រឹត្តគុំឲ្យបំរើល្អិតអាណិតវាសងគុណយប់ថ្ងៃចូលប្រតិបត្តិគាត់ក្រវ៉ាត់រត់រែកពុនអាចនឹងច្រើនជឿមុនសុនអំពីឪពុកម្ដាយរក្សាកូនប្រពន្ធរកទ្រព្យធនចង់ធូធាជួញចិត្តកុំជួញឆ្ងាយជួញរៀងអាយរក្សាគុណអំពើបាបគំរៀនគុំអៀនព្រានក្នុងការបន់លៀងទោសចេញជាមុនទៅធ្វើបុណ្យចម្រើនផលបើនឹងចង់គង់ទ្របគុំទម្លាប់សាងអកុសលរបិលរបុញវាកិច្ចកលទេវតាផ្ដល់ផ្ដាច់ធនធានគុំឈ្នានេះអ្នកខ្សត់គុំបំភ្លាត់ទ្របអ្នកមានបើខ្លួនខ្សត់អត់ឃ្លានរៀនតែរកតាមទៀងត្រង់ជួញខាងគុំរំខានបើចង់បានកុំខ្លាចបងខ្លាចបាត់ឲ្យផ្ចិតចង់ប្រុងថែទាំឲ្យមមួនគុំភ្លើធ្វើជាភ្លេចផ្លាត់បន្តិចខ្លាចក្រែងជួនក្រែងចោលចូលមកពួនលូនលោកលួចយកទ្រព្យទៅប្រហែសតែងតែបាត់ប្រុងប្រយ័ត្នតែងតែនៅគិតសពគ្រប់ផ្លូវសូវទ្រាំនឿយកុំទ្រាំក្រនៅផ្ទះស្រះរបងរបាចងឲ្យជាប់ល្អប្រើប្រាស់ខ្ញុំកំដរឲ្យបរិភោគដោយខ្លួនឯងនិងប្រើទៅហៅមកគុំកុហកមកកំហែងគុំហាឡើងហក់ឯងក្រែងកំហល់ទល់កំហឹងគុំហួសពាក្យសម្ដីការអ្វីឲ្យចេះថ្លឹងគុំប្រើព្រួតលើប្រឹងក្រែងកើតខឹងវានាំខាតមនុស្សខឹងច្រើនខុសមនុស្សច្រើនឆ្លោះច្រើនប្រមាថការល្អច្រើនត្រូវខ្នាតយើងចង់ស្អាតកុំខ្លាចយូរចង់ប្រាជ្ញឲ្យខំប្រឹងចង់ក្បិនតឹងរកស៊ីធូគំនិតមុនគំនូរៀនមានគ្រូមានគេរាប់បំរើឪពុកម្ដាយអ្នកនៅឆ្ងាយគេច្រើនគប់អ្នកណាបំរើខ្ជាប់ធ្លាប់តែខុសមិនដែលត្រូវជាតិមនុស្សទោះខ្ពស់ទាបមិនចោលភាពជាម៉ែឪពាក្យមនុស្សវែងជាងផ្លូវស្រូវច្រើនខួបខូចអង្គរបស់ទ្រព្យថោកថ្លៃទុកសំចៃលៃឲ្យល្អអងអាងពីងក្រឡកំដរទិញកុំឲ្យខ្វះកើតមកជាខ្លួនរាសក្រប្រាក់មាសឲ្យមានខ្មាស់សារពើគ្រឿងប្រើប្រាស់ឲ្យមានចាស់ឲ្យមានថ្មីពូថៅនឹងកំបិតពន្លាតខ្វិតចបវែងខ្លីខ្សែសេះគោក្របីឬសីផ្ដៅកាច់សង្រែកការងាយកុំឲ្យក្រអាក្រក់ល្អមានដោយឡែកថ្ងៃនេះរបេះបាយស្អែកខំរើធ្វើជាឆាប់ឈ្មោះការប្រើលើដីកុំចាំស្រីទឿនប្រើប្រាប់ឲ្យមានគ្រប់ប្រដាប់តម្រាប់រាល់ឲ្យសល់ប្រើគុំខ្ជិលគុំល្ងងពេកឲ្យចេះដេកឲ្យចេះដើរចេះសពគប់ប្រសើរគុំចង់ហើហួសភាពខ្លួនចង់ក្តីឲ្យរៀនច្បាប់រស់នឹងស្លាប់ឲ្យចេះក្បួនចេះធ្វើអ្វីឲ្យមួមគុំបន្លំសំនឹងគេគុំដេកចាំសំណាងគុំក្អេងក្អាងចាំបុពេខំរកគុំទំនេររេរៀនរិះចេះឲ្យគ្រប់នឹងដើរស្វែងរកផលមិនទាន់ដល់កុំអាលឈប់ឈានខ្លាំងពេកជំពប់បើដេកយប់ឲ្យស្គាល់យាមគុំដេកយូរត្រមឹកលក់ហួសព្រឹកខុសទំនៀមតែភ្លឺឡើងភ្ញាក់ភ្លាមប្រហៀមឡើងក្រោកធ្វើការជាតិមនុស្សទោះប្រុសស្រីរាជមន្ត្រីជាធម្មតាពេលព្រឹកតែងឧស្សាហ៍ថ្ងៃក្តៅល្អខ្ជិលល្អិតស្អឹងចង់ធំខំពីតូចបើខ្លាចខូចកុំឆាប់ខឹងការអ្វីឲ្យចេះខ្លាំងកុំប្រឹងជុះតាមដំរីគុំចង់ខ្ពស់ស្មើមេឃគុំអោនពេកអាប់ទុសីទោះដើរនិយាយស្ដីលៃលោកល្មមឲ្យគួសមទម្លាប់ធំជាងច្បាប់បើរៀនត្រាប់គុំត្រាប់ខ្លៅត្រាប់ប្រាជ្ញអាចប្រដៅស្ដីកូនចៅស្ដីឲ្យស្មោះស្មឹងស្មើសិលរបៀនឲ្យគេរៀនកុំឲ្យអស់ស្រឡាញ់កុំញេះញោះបើខឹងទាស់កុំឲ្យទាយឆ្កែព្រុសកុំព្រួយពេកឃើញឆ្កែដេកកុំមើលងាយកំណប់កប់សំពាយគុំនិយាយប្រាប់សម្លាញ់សម្លឹងមើលឲ្យសពបើគេស្អប់កុំអាលបាញ់ក្តីឈ្នះគេចោះចាញ់គុំខ្នាញ់តាមផ្ដន់ទៀតបើខឹងគុំរំលោភបើនឹងល្មោបឲ្យល្មមមៀតគុំមាត់ក្រែងផ្្លាត់ស្នៀតវៀតហួសវងផុតគំនិតកំណើតអាក្រក់ល្អមាននឹងក្រពីគំនិតពីការបុពេពិតងងឹតពេកមើលមិនយល់ដាំដូងឲ្យខំថែចង់ស៊ីផ្លែឲ្យដុតគល់បើជួនសំណាងដល់រវល់តែស៊ីឆ្ងាញ់ពិសាប្រាជ្ញព្រឹត្តព្រានបដៅចូលកូនចៅពិចារណារំពឹងក្នុងប្រាជ្ញាស្រាយបញ្ហានេះឲ្យដឹងចេះច្បាប់កិច្ចការថ្មីអស់សេចក្តីតែប៉ុណ្ណឹងកូនប្រុសអ្នកខំប្រឹងសម្លឹងចាំតទៅមុខ 2ឆ្នាំចតទៅខំធ្វើស្រូវដាក់ចង្រុកអាសូរពាក្យឪពុកទុកឲ្យកូនចៅគ្រប់គ្នាឪពុកកាន់តែចាស់ស្ដាយខ្លួនណាស់ចូលជរាពាក្យពិត500ឃ្លាជាសូរាចម្លេះឯងអងអ្នកប្រាជ្ញភិរមល្បីលើកច្បាប់ថ្មីអស់ល្បត់លបងឈ្មោះអ៊ូហៅងុយផងចងជាច្បាប់សម្រាប់ជនខ្ញុំសូមផ្សងសច្ចាកើតជាតិណាសូមមានបុណ្យមូលកូនមូលប្រពន្ធធនសម្បត្តិសម្បូរចាយសាលាក្រលំបាកសូមជៀសចាកចតុរាបាយសូមល្អពូជពងកាយកុំឲ្យឆ្ងាយពីពពុទ្ធប្រាជ្ញាកុំទើសទាល់ចេះធរអាឲ្យមមមុតសូមជាប់សិលបរិសុទ្ធរលត់ទុក្ខសោករោគភ័យអានិសង្សបុណ្យខ្ញុំបានសាងប៉ុន្មានក្នុងលោកីសម្បត្តិសួគាល័យគុំបីឃ្លាតវត្តវែងឆ្ងាយពីជាតិនេះទៅមុខមូលឪពុកជួបមូលម្ដាយបងប្អូនកុំចាត់ខ្ចាយអធិប្បាយចែងចប់អេវ៉ាំងច្បាប់ល្បើកថ្មីអ្នកព្រះភិរមភាសាអ៊ូខ្ញុំបង្គំនឹកគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាមុនគុណគបមហាធ្ងន់មេត្តាបិតាឧបជាជាធំការចាប់ដៃខ្ញុំឲ្យកោកេសាអនុសាវនៈព្រះកម្មវាចាគុណតួអក្សរាទាំង33ខែចែកឆ្នាំចចត្វាសកកគិតកាបថ្មីលើកច្បាប់ប្រដៅកូនចៅប្រុសស្រីតូចក្តីធំក្តីចូលចាំគ្រប់គ្នាបិទមនុស្សឥឡូវយកខុសជាត្រូវយកឈួតធ្វើជាអំពើអាក្រក់លាក់លក់លីលាប្រហើនពៀនពៀអាងមាសអាងប្រាក់អាងព្រើលអាងប្រាជ្ញអាងកោងអាងកាចអាងកាប់អាងចាក់អាងជើងអាងដៃអាងវាយតតធៈអាងគប់ចវាក់ម៉ាស៊ីនកាត់កអាងសុទ្ធតែខុសកូនអើយចាំចោះអាងនោះមិនល្អអ្នកគិតឲ្យល្អិតត្បិតស្រុកលោកក្រប្រមាណដំណតជាទៅមុខសាសនានៅឆ្ងាយលែងបានសបាយមានតែកើតទុកកើតតន់លោកីឮតែទំនុកដំណើរឪពុកចូលចាំគ្រប់គ្នាអ្នកជឿពាក្យចាស់ជឿចាំឲ្យណាស់កុំធ្វើបំពាអ្នកហ៊ានស្បែកដាចអ្នកខ្លាចស្បែកយាមនុស្សចោលបោពៀកុំយកខ្លួនបៀតឃើញរឹកគេល្អទោះមានទោះក្ររាប់គេជាញាតគួររាប់អ្នកក្រៅផៅអ្នកឯទៀតរាប់រើសវិយាតសុចរិតត្រឹមត្រូវរៀនបត់រៀនបាតកុំកោងខួសខ្នាតកុំភ្លាត់ខុសផ្លូវកុំភ្លើផ្លិចម៉ែកុំប្រែចោលឪឃើញចាស់សក់ស្កូវកុំសូវមើលងាយបន្ទន់អាត្មាខ្លាចមេខ្លាចបាខ្លាចតាខ្លាចយាយបំរើមហាក្សត្រប្រយ័ត្នស្ដេចទាយពាក្យពិតទំនាយរលាយគេឈ្មោះពាក្យស្ដេចពាក្យគ្រូមានប្រៃមានជូកម្រពីរោះជួនទាយឲ្យទៀតជួនទាយឲ្យខ្ពស់ទាយឲ្យស័ក្តិយុះទាយខុសកុំខឹងបំរើមើលភេទចំណាំព្រះនេតហេតុខ្លួនឲ្យដឹងខ្លួនខ្ជិលហៃព្រើលលោកមើលសម្លឹងសំលក់ឲ្យប្រឹងខំព្រឹកសូត្ររៀនបំរើមើលពុតប្រាជ្ញាឲ្យមុតស្មារតីឲ្យមានបើខ្លៅឲ្យប្រាជ្ញបើខ្លាចឲ្យហ៊ានចង់បានរបៀនកុំអៀនកុំខ្មាស់ពុទ្ធលោកថាធំច្រងោប៉ុនភ្នំឯងមើលមិនច្បាស់បំរើលោកណាលោកនឹងជាម្ចាស់លោកស្អប់អ្វីណាស់ប្រាស់ចោលឲ្យឆ្ងាយគុំឈោមគុំឈប់គុំយកធ្វើមិត្តភ្លាត់ខ្លួនអន្តរាយបើប្រពន្ធកូនបងប្អូនចវាយឪពុកឬម្ដាយអោនកាយប្រតិបត្តិអ្នកគុំមើលងាយឃើញគេរីករាយព្រួយខ្លួនប្រយ័ត្នត្រកូលញាតផៅកូនចៅមហាក្សត្រស្មើថ្លើមប្រមាថមិនបានទោះអ្នកដតីអ្នកព្រៀងអ្នកព្រៃដែលលោករាប់អានគុំថាតែមនុស្សទោះសត្វដេរឆានឯស្អប់មិនបានជួយថែរក្សារបស់ឬទ្រព្យដែលជាសំអប់គុំបាច់សម្អាតទ្រព្យណាសម្លាញ់អស់អញអស់ហាតចូលចៅសង្វាតជួយថែរក្សាគុំជីកគុំជន់ស្មៅផ្ទីអាចមន់ពាក្យចាស់ឧបមាបុរាណហៅផ្ទីពី3ប្រការគុំស៊ីត្រង់ណាជុះដាក់ត្រង់នឹងសាច់សាលោហិតគុំផ្ដួលផ្ដេកផ្ដិតផ្ដួចទោសកើតប្តឹងឪពុកផ្ដែផ្ដាំចូលចាំចេះថ្លឹងសាច់ថ្លើមសួតឆ្អឹងនិងស្បែកខាងក្រៅសាច់សួតក្នុងខ្លួនទុកស្មើបងប្អូនប្រពន្ធនិងកូនចៅសរសៃនិងស្បែកចែកជាញាតផៅខ្ញុំស្រីខាងក្រៅជាស្មៅអាចមន់ស្រីខ្ញុំកំដរបើឃើញរូបល្អកំលលូកលាន់កុំលួចលលេងក្រៃម្ចាស់គេតនគុំភពគុំភ័ណ្ឌអាប់អន់អាត្មាបើអ្នកមានយោះមានស័ក្តិខ្ពង់ខ្ពស់គប់នឹងរាជការធ្វើធំធ្វើថៃមន្ត្រីមានត្រាព្រះលួងអុកញ៉ាសាលាកុងសី ចេះច្បាប់បារាំងកុំភ្លេចសច្ចាំងកតញ្ញូខន្តីកុំឆ្មើងហួសមៀតភ្លេចញាតប្រុសស្រីជំនុំកាត់ក្តីយកពពេខាកុំកាន់សីហលោកុំកាន់លោកផោតោសោមហោកុំជក់អាភៀនកុំឃ្លានផឹកស្រាកុំស្អប់ខាងណាសច្ចាយកត្រង់ល្អងលោមពិសោធន៍កុំឆបញ្ឆោតបញ្ចូលឲ្យបងឲ្យបែកឲ្យបាក់ពាក្យសัตว์ពាក្យសង់កូនអើយចិត្តចង់តម្រង់ស្មារតីកុំភ្លើនឃើញប្រាក់កុំភ្លើភ្លេចសាក់ធ្លាក់ក្នុងអាវបជ័យកាន់ធរទួសពិតត្បិតឡើងរាសីកាន់ពីលោកីដល់បរោគងាយអ្នកក្តីជាភ្លើងកុំកាត់កាន់ជើងអ្នកម្ខាងមើងងាយចៅក្រមជាទឹករំលឹករំលាយកុំជេរកុំវាយបង្ខំនាំខុសចោលលួចចោលប្លន់រីចោលស្ម័គ្រស្មន់តណ្ហាស្រីប្រុសកុំស្អប់ខាងនេះបញ្ឆេះខាងនោះលួងលោមបញ្ចុះបញ្ចូលចិត្តក្តីកុំដុតឲ្យក្តៅកុំឃើញគ្នាខ្លៅប្រាជ្ញាគ្នាខ្លីកុំឃើញប្រាក់ប្រុសបន្តោសខាងស្រីបើកាន់ច្បាប់ថ្មីកុំចោលច្បាប់ចាស់កុំដៀលអ្នកស្រែតកូលយើងខ្មែរកុំប្រែកលាស់កលែកមើលគុណទុនខ្លួនសំពះកុំធ្វើអ្នកណាស់កុំថ្មេះអ្នកក្រអ្នកគុំភ្លេចគុណគ្រូលេខនិពន្ធគ្រូសូត្រអក្សរកុំចាប់ដៃទាញកុំនាំងាកកកុំជជែកតដូចមិត្តសម្លាញ់រិះរត់ចូលជ្រកសួរសាចទៅមកកុំអើឯងអញពាក្យពុំពាក្យរស់គេកើតក្មួខ្មាញ់គេដៀលផ្ចាផ្ចាញ់អន្តរាយគេឈ្មោះកុំឆ្មើងអាងបុនស្រដីឲ្យទុនពោលពាក្យពីរោះខ្លួនអ្នកនឹងថ្កើនឹងឡើងសាក់យោះកុំឆ្លៀតនាំឆ្លោះញុះញង់អ្នកធំកុំស្អប់អ្នកតូចបើឃើញគ្នាខូចគួរគិតប្រមុំតោគ្នាតិចតួចកុំផ្ដួចជាធំផ្សែងពូតជាដុំកុំផ្លុំជាភ្លើងកុំភ្លើតភ្លេចខ្លួនចេះសះចិនយួនកុំចោលខ្មែរយើងកុំធ្វើក្រអឺតកុំពើតកុំពើងកុំពាក់ស្បែកជើងចូលកត់លោកសង្ឃដោះមួកដោះឆាត់អោនកាយប្រតិបត្តិលំអត់អោនអងកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់កាន់ច្បាប់ស្រុកត្រង់កុំបងសាសនាកុំចង់ថ្កើងពេកកុំឡើងដំណេកហួសមេហួសបាតែងខ្លួនឲ្យល្មមមើលពូជពងសាសង្ខេបនិដតារឿងគប់បន្សាក់បើទៅជារាសប្រាជ្ញាវ័យឆ្លៀសគូវាសឆ្លេះឆ្លាក់ឲ្យឆ្លៀតរែកពុនបើធ្ងន់សម្ដាក់ខំរកមាសប្រាក់ឲ្យក្រន់តន់ចាយរាជបារាំងសេះកូនគុំប្រហែសគេថ្នមរូបកាយដើរគិតដេកគិតជួញចិត្តជួញឆ្ងាយបើចង់សបាយស្រេចនឹងមានទ្រព្យរាជលួងពីមុនរកស៊ីរែកពុនមានក្រតាមភពរាជលោកឥឡូវត្រូវខំឲ្យញាប់តែខ្ជិលច្រើនជាប់ខ្នោះជើងខ្នោះដៃតាំងពីឆ្នាំចចាំជាតំណទំនិញឡើងថ្លៃចង់ក្បិនឲ្យតឹងប្រឹងគុំសំចៃសញ្ជឹងយប់ថ្ងៃកុំឲ្យក្រខ្សត់បើចង់ស្រាខ្លួនរៀនសូត្រឲ្យមួនឲ្យមមឲ្យស្ទាត់កុំចេះស្ទាក់ស្ទើរល្ងីល្ងើឥតបត់បើចេះប្រកបប្រាក់រត់តាមហៅកុំថ្នមកម្លាំងកាប់ជីកជោគចាំងកុំថាល្ងាក្តៅរៀនអ្វីឲ្យឆ្អិនកុំឲ្យខ្លោចឆៅកុំដេកតែខ្លៅក្រក្រៅសម្ដាប់បើល្ងងឲ្យចេះរករៀនតម្រេះរិះរកតម្រាប់ឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងកើតមកជាមនុស្សទោះស្រីទោះប្រុសមិនដែលចេះឯងបើក្រឲ្យមានវិញ្ញាណគិតក្រែងគិតគ្រប់កំឡែងកុំដេកតែក្រកុំប្លន់កុំលួចកុំខ្ជិលកុំខូចកុហកឆៅឆបោកប្រាក់យកប្រាស់ច្រវាក់ជាប់កកាន់មាយាទល្អសុចរិតត្រឹមត្រូវកូនអើយរកស៊ីក៏កាយធរណីធ្វើស្រែយកស្រូវកុំតាមអ្នកណាបាតាមតែឪលើកភ្លឺចិត្តផ្លូវកុំស្រះបន្លាគេដើរយប់ថ្ងៃមុតជើងមុតដៃដឹងជាតណាជាចុះជន់ស្រូវហើយជេរផ្ដាសាកូនម្ដាយអាណាស្រះដើរមិនរួចកុំយកគល់ឈើទៅដាក់ពីលើទោះធំទោះតូចចំពប់ជើងគេគេថាឯងខូចគេដៀលដល់ពូជប្រដូចមេបាលើកភ្លឺឲ្យធំបង្ហាប់ឲ្យមមគប់ភ្នែកទេវតាស្មើបានសង់ស្ពាននឹងមានផល្លាកើតសាធុការអាយុយឺនវែងកូនអើយធរណីបើតាមគម្ពីរដែលព្រះសម្ដែងកុំចង់បានធំក្រមុំឆ្វៀលឆ្វែងកុំលើកដីឯងលបដាក់ស្រែគេអំពើអាក្រក់មួយចម្រៀកសក់ធ្លាក់ទៅរិទ្ធយេបច្ចុប្បន្នលោកីកើតក្តីវាជេមិនដែលសុខទេព្រោះដីមហាត់កុំជួនចង់ទាស់ខូចខាតរបស់អស់ទ្រព្យសម្បត្តិចង់គង់ប្រយោជន៍ឲ្យចេះប្រយ័ត្នពីឪមួយម៉ាត់ឲ្យគិតមួយម៉ោងសម្អាតផ្ចិតផ្ចង់លើកភ្លឺឲ្យត្រង់កុំលើកឲ្យកោងអ្នកគុំប្រហែសក្រែងមានប្រហោងលើកមើលទំនងទំនៀបទឹកហូរ។ ចំនួនទឹកស្ទឹងទឹកព្រែកទឹកបឹងទឹកវាលទឹកអូរអ្នកលើលិចស្រូវត្រូវបើកបង្ហូរអ្នកក្រោមគុំធ្ងោបង្ហូរហួសទៅរាំងរីងថ្ងៃយប់កុំឲ្យបាក់ជ្រៅលើកភ្លឺឆាប់ទប់ក៏ដឹកចេញខ្យល់តម្កល់ទឹកនៅបើចង់បានស្រូវស្រេចនៅត្រឹមថែកុំយកគ្រាប់ត្នោតទៅដាំទៅដោតពីលើភ្លឺស្រែចិត្តគិតប្រមាណចង់បានផ្កាផ្លែដាំដុះបង្ហែបង្ហិនខ្លួនឯងដល់ត្នោតឡើងគល់ឡើងធាននងខ្វល់ធៀងលូតឡើងវែងព្យុះរស់ជាប់នឹមក្របីជាប់ស្នែងទទឹះទតែងព្យួរឆ្វេងមិនត្រូវដល់ត្នោតវាធំមានស្លឹកវាទុំវាជ្រុះក្នុងស្រូវស្រែឆ្ងាយពីផ្ទះឃ្លាតណាស់ពីផ្លូវតម្រាំបានទៅរលួយស្រូវអស់កូនអើយកុំឆោតបើចង់បានត្នោតដាំដោយគៀនកោះទីទួចំការឯណាចន្លោះដាំជារបស់ជាជួររបងរបៀបចំការថែទាំរក្សាយូរយូរស្រស់ម្ដងស្រះឲ្យត្រូវជួរមើលគួរសំផងកុំបើកមុជឆ្លងទៅស្រះខាងក្រៅមិនគប្ប្រសើររបងចេះដើរអ្នកមកខាងវាក្តៅកើតក្តីកើតក្តាំងអស់ខោអស់អាវខឹងអស់ញាតផៅពីព្រោះចំការមួយទៀតរបងចិត្តផ្លូវអ្នកផងគេទៅណាណាធ្វើឲ្យទលាយគុំរីបន្លាកាប់ឆ្កឹះទាត់ឆ្កាឲ្យឆ្ងាយពីផ្លូវគុំធ្វើចង្អៀតក្រែងយប់អាទិត្យខ្លះមកខ្លះទៅជាគ្នាមិនរួចបើកបរកាត់ផ្លូវជាម្ដាយតាមផ្លូវរហូតដល់ផ្ទះកូនអើយអ្នកចាំអ្នកកំចងកម្មមានពៀច្រើនណាស់ជាតិក្រោយខ្វាក់ខ្វិនក៏ខ្វេះក៏ខ្វះសូវចោលដីខ្លះមិនខាតប្រមាណកុំខ្លាចតែក្រធ្វើរឹកមិនល្អច្រើនកើតរអោស្ថានរឯករអោកបាត់ញាតសន្តានឥតគេរាប់អានមានតែគេស្អប់កាន់រឹកឲ្យខ្ពឹសឲ្យខ្ពើមពាក្យឆ្លោះទើបបានហៅគប់យកឆោតដាក់ខ្លួនច្រើនមានគេរាប់បើខ្លួនឥតទ្របកុំធ្លាប់ហ៊ានខ្ចីគ្រប់ការសារពើចង្អេកញ្ជើកន្តាំងតាវល្អីរនេះរនាស់ខ្សេះគោក្របីបើបានជាខ្ចីប្រាក់គេទិញយកមករកស៊ីខែ1ខែ2សងគេទៅវិញរបស់បានយើងគេជើងជួយចេញប្រាក់ឯណោះវិញពិតជាទ្រព្យឯងគុំខ្ចីគេប្រើតែមួយដំណើរវាមិនយូរអង្វែងជួនជាបាក់បែកជជែកទាស់ទែងសងគេមិនលែងចាស់ផ្លាស់ជាថ្មីកើតមកជាប្រុសគិតឲ្យសពសោះកុំឲ្យសល់អ្វីបួសរៀនធម៌អាសាស្ត្រាបាលីបរោតលោកីកំបីចន្លោះសឹកមករស៊ីក៏កាយធរណីកូនធ្វើជាក្រហោះគុំកុហកជឿបុលបំណុលរុំកោះច្រើនគេដាក់ខ្នោះអស់ស្រែចំការធ្វើរិះរកស៊ីចិញ្ចឹមកូនញីថែទាំព្យាបាលក្រហេតុពីខ្ជិលមានត្បិតឧស្សាហ៍អ្នកមានប្រាជ្ញាមិនស្មើគំនិតកំណើតសំណាងសំណងសូងសាងកកើតវិគិតពីការជាតិមុនបុណ្យព្រេងអតីតកើតរូបគំនិតទើបកើតសំណាងឯមនុស្សសំណល់ងីល្ងើល្ងងឆ្ងល់ទាស់ទេក្អេងក្អាង10ឆ្នាំនេះហើយប្រកាន់មួយយ៉ាងខ្លះអួតសំណាងខ្លះអាងគំនិតកូនចៅប្រុសស្រីរកប្រពន្ធប្តីឲ្យរកស្រុកចិត្តបើរកស្រុកឆ្ងាយឲ្យម្ដាយពិនិត្យឲ្យត្រឹមត្រូវពិតពូជពងសាវតាកូនអើយអ្នកចាំកុំជឿខែឆ្នាំកុំជឿតម្រាពាក្យក្បួនទាំងឡាយកើតពីមនុស្សចាពីដូនពីតាចាតាមសម្គាល់អ្នកជឿតែពូជអំបូរធ្លាប់ខូចវាខូចរៀងរាល់ពូជមានវាមានពូជតលវាតលកុសលអកុសលយើងមើលមិនជាក់ប្រពន្ធនិងប្តីអាយុវែងខ្លីយើងមើលមិនច្បាស់កុំយកពូជលបែងពូជភ្លេងអរិយបើមួយថ្ងៃបងប្រាក់រកអាយុវែងអំបូរពូជពងតកោធ្លាប់ខូចវាខូចមិនលែងពូជចៅស្រីយកប្តីចិត្តឯងមិនចេះកោតក្រែងខ្លាចចិត្តមេបាកូនចៅស្រីបើនឹងយកប្តីឲ្យមើលកិរិយាមួយភ្លេងអរិយមួយអ្នកបានណាមួយអ្នកផឹកស្រាមួយអ្នកចង់ស្រីមួយអ្នកក្រមាច់លេងផោមលេងអាចអាយុចានខ្លីប្រកាច់ដាច់លាក់ជន់អរិយព្រៃមួយទៀតមន្ត្រីធ្វើក្រុមជំទប់ជំតយតែដើមមេស្រុកគេប្រើទាំងថ្ងៃទាំងយប់មានមួកខ្វះឆាត់កម្រមានគ្រប់មួយទៀតជំភពជួយ5ប្រការប្រកាសជាខុសលក់សត្វទាំងរស់មិនចេះអនិច្ចាសពសត្វអ្វីបាក់សីបាក់សាព្រាត់មេព្រាត់បាទេវតាលោកលក់លោកីនេះខ្សត់យមបាលគេកត់នៅឋាននរកមួយហួយអាប៉ោងប៉ោបៀគ្រប់មុខកូនអើយចាំទុកក្រគ្រប់8ឯអ្នកទាំងអស់រកស៊ីមេះម៉ោះច្រើនជាងស្រីប្រាជ្ញានោះវែងគំនិតនោះខ្លីប្រពន្ធជេរស្ដីអាងឆ្លោះបំពេញនេះពូជអ្នកក្ររស់ទាំងត្រដរទាំងអត់ទាំងឃ្លានធ្វើគុណនឹងគេរកគេសងគ្មានហេតុនេះគុំរៀនទាំង8ផ្លូវ។ ម្យ៉ាងអ្នកនេសាទមិនដែលសង្វាតធ្វើស្រែបានស្រូវប្រព្រឹត្តសាងកម្មប្រចាំរដូវវង្វេងខុសត្រូវព្យាយាមសម្លាប់អន្ទាក់ចុងគុកចង្រុកឈ្នាងឆ្នុកគ្រប់គ្រឿងប្រដាប់ក្លុកបៀត្រពាំងទប់បាំងបាចាប់ចោលស្រូវកណ្ដាប់កណ្ដុលកាត់អស់ជំពប់ខ្ចាត់ខ្ចាយខូចខាតអន្តរាយមិនស្ដាយសំណោះយប់រវល់ប្របក់ចង់បានត្រីរស់ខែភ្លឺរវល់ឆ្លោះដើរដេញសំពោចពួកតែសបាយដើរដេញទន្សាយដើរចងសន្ទូចអំពើអស់នោះច្រើនខ្វះស្រូវពូជធ្វើបានតិចតួចអាងជឿគេស៊ីកូនអើយបំណុលចងការជឿបុលមួយឡើងជាពីរអ្នកភ្លេងអារៈច្រើនទឹមកូញីធ្វើស្រែមួយពីរធ្វើសោះតែខានថ្ងៃដេកក្រភ្ញាក់យប់លៀងអារៈឈឺឆ្អាលសន្តានគេស្ដីគេពឹងនឹងឈប់មិនបានគេរករាប់អានកាលមានធុរៈផ្លុំបៃកូត្រស្រែកច្រៀងវាយស្គរមិនបានលុយកាក់ឯងពឹងគេវិញគេគ្មានជំពាក់ពឹងបានម្នាក់ម្នាក់ដោយសារឲ្យថ្លៃឡើងថ្នោតជួស្រែកំរតន់គេត្បិតដេកដល់ថ្ងៃច្រូតកាត់ចង់ឆាប់ជួលគេពេញថ្លៃចំណេះចង្រៃនាំខាតធ្វើការឯខ្មោចអារៈស្លាប់10រស់ម្នាក់ថ្វាយជែកថ្វាយស្រាសំពះនឹកគុណខ្មោចប្រែតដូនតាមិនដែលអ្នកណានឹកគុណអ្នកភ្លេងឯអ្នកប្រមឹកប្រមោកនផឹកធ្វើភឿននឹងក្មេងសម្ដីច្រើនតឹងស្រវឹងវង្វេងចំហអួតក្អេងមិនចេះក្រខ្សត់អួតទាំងបំពេញផឹកមួយថ្ងៃលុយមានផឹកមួយថ្ងៃលុយអត់ឯងចេះតែកិនចិនចេះតែកត់ផឹកដល់កំណត់យកស្រែបញ្ចាំសល់ថ្នាលមួយពីរវាយគោស្ងោស៊ីមិនចេះខ្លាចកម្មផឹកជ្រុលហួសល្បត់បាយអត់រាប់ឆ្នាំអស់ស្រែបញ្ចាំកូនទៀតកំណើតផឹកស្រាផឹកផុតមេត្តាផឹកជ្រុលហួសមៀតអ្នកមួយផឹកស្ទើល្ងីល្ងើចេះឆ្លៀតម្យ៉ាងផឹកផុតមយាទច្រើននៅខ្ញុំចិនរែកទឹកពុះអស់វាតុញវាតោះចាក់មកកែវផឹកសិនស៊ូរែកខំអត់សម្ពុតខោចក្បិនទម្រាំបាយឆ្អិនចិនដួសហៅស៊ីឆ្ងាញ់តែម្នាក់ឯងឆ្អែតហើយខំស្វែងខំលើកខំលីដងទឹកស្រោចគ្រប់ស្រោចខ្ទឹមម្ទេសជីខ្ញុំចិនមួយថ្ងៃពីរវិលនៅរវាងផ្ទះឯអ្នកចង់ស្រីប្រពន្ធពីរ3ធ្វើឯងអ្នកណាស់គុណឯសម្ពុតតែមួយបន្លាស់ខោអាវកញ្ចាស់កម្រមានថ្មីផ្ទះលិចវាលវឹងជញ្ជាំងចង់ហឹងស្លាម្លូបាយសីខូចព្រេងកមួនម្លូស្លាបល័យកំឡោះពី3ចំរោងរៀនស្នេហ៍រៀនស្នារៀនស្និទ្ធកើតក្តីពីក្តិតព្រួយចិត្តឪម៉ែកូនអើយប្រពន្ធអាងមុនពូកែត្រូវគុក10ខែអស់ស្រែតពាំងធម្មតាប្រពន្ធបានដោយសិលមុនដោយស្ងាត់កំបាំងរកស៊ីលៀនភ្នែកបានវែកខ្វះឆ្នាំងបានល្អីកន្តាំងនៅខ្វះចង្អេបានណេះខ្វះណោះក្រហេតុពីព្រោះឪពុកម្ដាយជេរបើចូលទំនំមិនសមដូចគេអង្គុយវះវេមិនជៀនហាលមុខនេះពុតអ្នកក្រចាំជាដំណតជាទំនុកប្រយ័ត្នទំនាលគេដៀលឪពុកកូនអើយចាំទុកចាំតកូនចៅរក្សាពូជពងបើខ្លួនល្ងឹតល្ងងស្ដាប់ចាស់ប្រដៅកុំស្អប់អ្នកប្រាជ្ញកុំខ្លាចអ្នកខ្លៅបើខ្លួនឆោតឆៅកូនឯងកុំភប់កុំភ័យខ្លាចអត់មើលឲ្យប្រកាសគួរយកគួរឈប់គួរឈៀងគួរឈោងតោងមើលឲ្យគ្រប់កុំចេះតែងប់មិនស្ដាប់ឪម៉ែរកប្តីប្រពន្ធឲ្យគិតឲ្យគុណឲ្យមើលធួនថែតកូលក្រខ្សត់កំសត់តាមខែបីដូចឈើផ្លែមិនដែលចេះខ្លាយជូរផ្អែមធំតូចដើមក្រូចផ្លែក្រូចដាំស្វាយផ្លែស្វាយពូជស្រីចោលក្បត់មិនអត់សហាយពូជស្រីមេម៉ាយពីម្ដាយដល់កូនរើសពូជមិនខុសពូជសាំងនឹងប្រុសទាំងអស់បងប្អូនពូជសែនមេបាពីតាដល់ដូនពូជល្អសុទ្ធសូនពីដូនដល់ចៅរករូបមិនក្រអាក្រក់ហើយសមយាទល្អហើយខ្មៅស្រីក្មេងមានខ្មាស់ប្រដូចតាមផៅចាស់ចង់ប្រដៅមិនសូវខុសខានពាក្យចាស់លោកថាធ្វើស្រែចំការស្ដាប់មហាសង្ក្រានធ្វើម្ដងខុសខាតធ្វើម្ដងទៀតបានធ្វើតាមប្រមាណប្រមាលទឹកភ្លៀងរកប្តីប្រពន្ធឲ្យកយឲ្យគុណរើសរករូបរាងពូជថ្លៃល្មមយកពូជថោកល្មមវៀងរូបល្អរកលៀងនាងគុំប្រសពជាតិស្រីនិងប្រុសបើបានជាខុសតល់ចាស់ងាប់ បើបានរូបល្អកម្រមានភ័ព្វមានខុសមានគបដោយស្រែចម្ការមួយទៀតអ្នកចាំឪពុកចំណាំទុកជាតម្រាគុំយកតម្រាប់គុំស្ដាប់អាចារ្យបើនឹងរៀបការគុំការប្រធួនប្រជែងវេលាឮស្គរឆ្លងគ្នាប្រទុំប្រទួនស្រុកចិត្តអ្នកផងរបងដោយខ្លួនអាចារ្យអាងក្បួនថាសុខសប្បាយកូនអើយអ្នកចាំយូរណាស់4ឆ្នាំព្រាត់ប្រាសអន្តរាយច្រើនស្លាប់3នាក់រស់ម្នាក់មេម៉ាយកូនឃើញតែម្ដាយមិនឃើញឪពុកមានការស្លាប់ស្រីស្លាប់ចោលកូនខ្ចីប្តីនៅរងទុក្ខយកប្រពន្ធទៀតកម្រពេញមុខកូននឹងឪពុកបែកគ្នាខ្ចាត់ខ្ចាយកូនចៅស្រីបើនឹងយកក្តីកំយកពោះម៉ាយសូវនៅម្នាក់ឯងបន្លែងនឹងម្ដាយអាណិតរូបកាយស្ដាយខ្លួនក្រមុំហៅប្រុសអភ័ព្វប្រពន្ធដើមស្លាប់មានកូនតូចធំយកឯងជាចុងបំរុងជាយំច្រើនឆ្លោះប្រជុំព្រួយចិត្តម៉ែឪហៅប្រុសចិត្តពីរពិបាករកស៊ីរញ៉ាំរញើឯងនៅស្ទើរស្លាប់គប់ចិត្តមិនត្រូវ3 4រដូវខ្លួនឯងស្លាប់ទៀតចង្រៃខាងប្រុសកូនអើយចាំចោះគុំយកខ្លួនបៀតស្រីណាខំយកស្រីនោះបងមយាតប្រុសព្រួយខ្ចប់ធៀខ្ចប់គ្រប់ជា3យកទៀតជា4គ្រោះដល់ស្លាប់ខ្លួនមេម៉ាយខាងស្រីប្រកាសមិនខុសប្រុសក្នុងលោកីស៊ូនៅអត់ប្តីស្លាប់មួយនឹងមួយបើខ្លួនកំព្រារំពឹងមីងមารកស៊ីមិនព្រួយកាន់មយាតល្អមិនក្រគេជួយបងប្អូនកូនក្មួយរត់រកឲ្យប្រើពោះម៉ាយមាន3បើយកធ្វើប្តីមិនសូវប្រសើរអាមួយស្រីលែងស្រីវាគ្រាន់បើពោះម៉ាយខ្លាយដើរអាងលែងប្រពន្ធពោះម៉ាយទាំងអស់កុំយកឲ្យសោះហៅប្រុសទុរជនទុរជាតិអាប់ព្រៃស្រីកើតទុកធ្ងន់ហៅមួយចំនួនចំណាំមិនខុសកំឡោះចាស់យូរចាស់ទុំទាបដូរលមមព្រមយកចុះរកស៊ីមានបានសុខសាន្តឥតឆ្លោះចម្រើនរួចរស់អាយុវែងយូរគុំយកក្តីប្អូនថោករិស័យខ្លួនរកស៊ីមិនធូរគេហៅឯងធំសំហៅគេពូច្រាំងជិលមូទូមេះម៉ោះនឹងលបែងវាច្រើនមើងងាយហៅស្ដីនិយាយហៅហងហៅឯងខ្លួនយើងជាស្រីស្ដីឥតក្រែងយល់គេប្អូនឯងមើងងាយគេពាក្យចាស់លោកចងប្តីទុកស្មើបងប្រពន្ធស្មើម៉ែមើងងាយរាល់ថ្ងៃចង្រៃរាល់ខែរកស៊ីធ្វើស្រែច្រើនខាតស្គប់ស្រូវគួរយកប្តីបងពាក្យចាស់លោកចងទុកប្តីស្មើឪខ្លួនឯងប្រមាថប្រតិបត្តិឲ្យត្រូវរិស័យគង់នៅទេវតារក្សាប្រពន្ធនិងប្តីធំស្រេចនឹងស្រីគុបគងកិរិយាឆ្លោះហើយច្រើនខ្សងស្រីអត់លក្ខណាប្តីខ្ជិលឧស្សាហ៍ព្រោះរឹកប្រពន្ធជាតិស្រីមានលក្ខទេវតាពំនាក់ក៏កើតទ្របធនគុំតិចជេរវាយចង្រៃទូរជនទូរជាតិលើសលុនលើសលប់លើសប្រុសហៅការគណីវាយកូនជេរស្ដីមិនដឹងត្រូវខុសបើមានភ្ញៀវមករត់រករឿងឆ្លោះអសោចសាយសោះរង្គោះធនធានរកស្រីមួយយឺតខ្ពស់ចេះខ្ពើមពាក្យឆ្លោះចេះទ្រាំអត់ឃ្លានចេះស្លូតចេះកាចចេះខ្លាចចេះហ៊ានចេះខ្មាស់ចេះអៀនកាចមានប្រាជ្ញាកូនចៅស្រីប្រុសចំណាំទុកចោះទុកជាតម្រាគួរយកតម្រាប់គួរស្ដាប់ពុទ្ធដីកាព្រះអង្គទេសនាគាថា4បទរៀនប្រាប់អ្នកប្រាជ្ញបើចង់ឈ្នះកាចយកស្លូតសង្កត់ចង់ឈ្នះមនុស្សខឹងឲ្យប្រឹងខំអត់វាជេរវាហត់វាស្បត់លែងខឹងចង់ឈ្នះមនុស្សអសរោះស្ដីលេងលេះលោះកុំធ្វើជាដឹងយើងស្ដីត្រង់ណាឲ្យចំត្រនឹងឃើញរឹកយើងរឹងខ្លាចយើងថ្ងៃក្រោយចង់ឈ្នះកំណាញ់ក្រដេកណ្ដាញ់សុំអ្វីមិនអោយបើបានចំណីហុចគេញយតិចដោយច្រើនដោយកងតែគេដឹងនេះមុនព្រះពុទ្ធបញ្ញាមុះមុតឲ្យចេះថ្លែងថ្លឹងកុំកាចខុសខ្នាតកាត់ខាតបិទខឹងកូនអើយខំប្រឹងកាន់ច្បាប់ទាំង4គុំជួញរវល់គុំតបគុំទល់នាំទាស់គុំគួនកូនណាកាន់បានកូននោះសុខខ្លួនទោសទាស់លែងជួនលែងជូតមួយជាតិបើមនុស្សរែកទូលកំនៅចំណូលញះញោះធ្វើញាតកុំឲ្យលៃលកគុំយកខ្លួនបៀតវាទូទៅទៀតអាសាឥតការចំណីចំណុកបើឲ្យស៊ីចុកឲ្យដោយមេត្តាកុំឲ្យជឿខ្ចីក្រែងខុសសន្យាកើតទាស់កាលណារឿងរែករត់បាត់មនុស្សគ្មានកន្លែងមកពីមយាទឯងមិនប្រុងប្រយ័ត្នតាមតនគេទាវាខឹងក្តៅក្តាត់គុំគួនដោយស្ងាត់បំបត្តិយើងបានហេតុនេះគួរគិតគួរកូនពិនិត្យច្បាស់សម្របអានគួរឲ្យកុំឲ្យគួរខានឲ្យខានត្បិតពាក្យបុរាណមានពីរចំណែកចង់ទុកជាក្បួនចិត្តល្អក្រខ្លួននេះពាក្យមួយប៉ែកមួយទៀតចិត្តល្អមិនក្រយូរឆ្នាំនេះឆ្នាំភ្នែកគង់តែនឹងមាន។ ចិត្តល្អក្រខ្លួនចាំទុកជាក្បួនជាក្បាលនិទានឃើញអ្នកទូរគតកំសត់អត់ឃ្លានមិនស្គាល់ពោះវៀនហ៊ានឲ្យជឿខ្ចីទៅទាមិនឲ្យតឹងទាញយខឹងប្តឹងកើតប្តីខាតទាំងទ្រព្យចាស់អស់ទាំងទ្រព្យថ្មីស្គមគោក្របីរវល់ក្តីខានថែចិត្តល្អមួយទៀតមេត្រីជាញាតសម្ដីខ្ចីស្រែបានស្រូវស៊ីស្កប់ត្រឡប់កិច្ចការ 3-4 ឆ្នាំខែដកហូតមិនបានឯងប្តឹងវាតក្តីទល់តែក្រអស់ឆ្នាំងអស់ចានរបស់ក៏ខាតរបរក៏ខានដឹងអស់ប៉ុន្មានតម្រាំចាញ់ឈ្នះទ្រព្យធនអ្វីចងការជឿខ្ចីមើលមុខឲ្យច្បាស់កុំចោលច្បាប់ខ្មែរកុំភ្លេចច្បាប់ព្រះតាមតែប្រទះប្រទាញសងខាងចាំចិត្តកណ្ដាលបើនឹងឈឺឆ្អាលសប្បុរសបើយ៉ាងរៀនស្លូតរៀនប្រាជ្ញកាយកុំក្អេងក្អាងក្រែងគ្រោះសំណាងខ្មោចខាងវាស្អប់ល្អមិនក្រយូរស្វែងរករៀនគ្រូស៊ូកុំស្ដាយទ្រព្យគ្រូវាយកុំខឹងឲ្យប្រឹងខំគប់ចេះមុនសាយសពត្រឡប់ជាមានធម្មតាអ្នកចេះអ្នកស្វែងចំណេះចេះត្បិតខំរៀនឆ្លាក់គូក្បោក្បាច់សាច់សិលរបៀនអ្នកខ្សត់អត់ឃ្លានព្រោះចិត្តអាក្រក់ខូចខលល្ងងខ្លៅគ្រូជេរបដៅខឹងលបសម្លក់របេញរពុញពូផក្រហកស៊ូប្លន់លួចឆក់មិនខំធ្វើស្រែអ្នកប្លន់អ្នកលួចឆក់បានតិចតួចបានគ្រាន់បើដែរដល់គេឃើញមុខត្រូវគប់ចានខែអាក្រក់ដល់ម៉ែខូចគេដល់ឪចង់ខ្ពស់បានទៀបចចាងចង់លៀបរែកបាត់ធនទៅពាក្យពីបុរាណលោកអានតម្រូវរឹកមនុស្សឥឡូវត្រូវតាមតម្រាយអ្នកលួចអ្នកប្លន់ចង់បានប្រពន្ធចេញជួញស្រុកឆ្ងាយទិញងារមេស្រុកសោកធ្វើចវាយចង់ថ្កើងសបាយចាយប្រាក់រាជការឆបាំងបំបត្តិលួចចាយដោយស្ងាត់អាងមានប្រាជ្ញាកលេចថ្នាំងដៃកលៃបោះត្រាខ្ទាស់ភ្នែកទេវតារក្សាដែនដីមួយទៀតទូរជនធ្វើបាបបានបុណ្យគឺបុណ្យមន្ត្រីទោះទៅចង់ចាប់កាប់ឥតបណៃបានបុណ្យមន្ត្រីព្រោះបុណ្យធ្វើបាបអំពើទាំងអស់គុំសាងឲ្យសោះជៀសវាងដរាបកាន់សិលព្រះពុទ្ធអោនលំក្រាបបក្រដុនដាបមានទេវតាជួយកូនអើយទេវតាស្ថិតសពប្រឹក្សារងាករងួយមនុស្សទោះរឹសសាឯណានិមួយទេវតាពុំជួយចំណាំស្គាល់មុខមិនដែលកំបាំងរាជការបារាំងគេចាប់ដាក់គុកដល់ខ្លួនស្លាប់ទៅនៅសោយទុកសោយទោសនរកទាំងពីរកន្លែងនរកបារាំងមានខ្សោយមានខ្លាំងមានខ្លីមានវែងនរកយមបាលគេផ្ចាលឥតក្រែងព្រះអង្គសម្ដែងថាលៀនកោតឆ្នាំហេតុនេះគួរវៀងគួរចាគួររៀងគួរចងគួរចាំគួរគុំធ្វើបាបដរាបខ្លាចកាមគួរកាន់សិល5បណ្ដាំសាសនាហើយកូនចៅអើយកន្លះអស់ហើយមិនដូចដូនតាភ្លៀងជន់ខែប្រាំងវិរាំងខែវស្សាឆ្នាំវករកាត្រីស័កនេះឯងរណូចផលគុណរកាពីមុនឯកសៈជាក់ស្ដែងក្នុងខ្នាតផលគុណជនគ្រប់កន្លែងទាំងគេទាំងឯងធ្វើស្រែបានផលឆ្នាំរោងឆស័កវិសាកភ្លៀងធ្លាក់200សម្គាល់យប់ថ្ងៃអាទិត្យងងឹតខ្ជុះខ្យល់ភ្លៀងជន់ពេញខ្នល់ពេញវាលតូចធំពេញអូពេញជ្រោះដើមឈើទៀតខ្ពស់រលុះរលំឫស្សីស្រុកយើងរលើងទាំងគុំទៅក្របវាផ្ដុំដូចដោះជាថ្មីឆ្នាំចកលជូតរាងរីងរហូតគ្រប់ឆ្នាំទាំង3កើតទាំងជំងឺស្លាប់មនុស្សប្រុសស្រីខាលថោះអស់ភ័យធ្វើស្រែស្រូវបានភ្លៀងឆ្នាំម្សាញ់រលីងក្បាលក្រាញ់ត្រូវតាមបុរាណកដឹកជន់វាលរៀលសពស្មសានអ្នកស្ទឹងប៉ុន្មានរលួយស្រូវអស់ដាច់ថ្នល់ខាងកើតរាជការគេប្រើទាំងចាស់កំឡោះមមែងរងកម្មបញ្ចាំគេកោះគ្មានអ្វីស៊ីសោះដាច់ពោះខ្សិនខ្សៃខែចែកឆ្នាំវោកស្រឡះពពកកើតមានសម័យជាហេតុអស្ចារ្យសូរិយាល្ងាចថ្ងៃអត់ត្បាតចង្រៃឃើញសត្វអ្វីហោះពីជើងទៅត្បូងចាស់ក្មេងមើលជ្រងបានឃើញទាំងអស់មើលមិនស្គាល់ជាក់ធ្លាក់ចំចន្លោះបាត់ឆឹងសូនសោះមិនដឹងទៅណាការមុននោះមកខែបោះឆ្នាំវោកលែងមានប្រាជ្ញាមានតែមេស្រុកវាស់បែងកាឡាដីមហិច្ឆតាត្រូវ40ថាំងរង្វាន់មេស្រុកត្រូវហូតមួយតុក10ជូនបារាំងទៅដល់3រោបង្ហូរដាក់ឃ្លាំងពូជ2កន្តាំងក៏ជាប់ពន្ធដែរគ្មានធូគ្មានតឹងកូនអើយខំប្រឹងជាតិឯងជាខ្មែរក្មេងប្រុសជំទង់នៅក្នុងឪម៉ែរាជការព្រឹកប្រែថាឲ្យបងប្រាក់កូនចៅស្រីកើតមកលើដីខំរកលុយកាក់បានហើយខំប្រឹងផ្សំគ្នាទុកដាក់គ្រាន់ទិញស្លៀកពាក់បងថ្លៃរាជការភក្ត្របុត្រឆ្នាំចចាប់គោខ្មៅសដុតដែកបោះត្រា ដល់កុលជូតឆ្លូវតម្រូវយ៉ាងណានឹងកើតអស្ចារ្យរហូតរាល់ឆ្នាំនគរថ្កើងប្លែកសបាយតែភ្នែកក្នុងចិត្តរងកម្មកូនប្រុសបំណាច់កុំភ្លេចបណ្ដាំក្របាសសូត្រថ្នាំត្រីម៉ាំលែងថោកដូងស្លាអំពៅអំបិលស្ករស្រូវមានទៅមានមកមានចុះមានឡើងរះយើងល្មមយកមានរេលៃលកគួរយកគួរខានកបាសនឹងថ្នាំគួរដាក់ដីដាំធ្វើដីឯងបានកុំអាងខ្ជិលពេកកុំដេកឈប់ខានកុំចោលបុរាណម៉ែឪដូនតាដីគេក៏កោកកុំអាងខ្ជិលជោគទៅឈ្ងោកចិនផ្សារកូនចៅស្រីៗខំរៀនធ្វើការបើគ្មានប្រាជ្ញាមានមាត់ចេះស្ដីឲ្យសួរចាស់រៀនបេះកបាសថ្ពេចមូសំឡីរៀនកោតរៀនការត្រសាពាត់វ័យហូលគោមកោតក្តីកុំបីចន្លោះរៀនថ្ករៀនត្បាញឲ្យចាស់បង្ហាញបង្ហាត់ទាំងអស់សម្ពុតបែបងាយលីសោតអំបោះកុំទិញគេសោះឈ្មោះការជាស្រីទិញដូរតែលាក់មកជុលចេះចាក់ប្រហូតជា3ថ្មិញឈើឈ្នន់សំក្តារមូក្តារកៃត្រខ្នាឫស្សីមុខប្តីជាប្រុសតាំងពីឆ្នាំចការវ័យក្រខំរៀនទៅចោះតន់មានចាស់នៅស្គាល់ត្រូវស្គាល់ខុសចាស់ស្លាប់រលួសគ្មានមនុស្សចេះដឹងរកស៊ីឲ្យញឹកដេកយប់រលឹករឹតក្បិនឲ្យតឹងបើភ្ញាក់កាលណាកាន់កាលថ្មនឹងកូនអើយខំប្រឹងទាំងប្រុសទាំងស្រីរមៀតស្លឹកគ្រៃជីម្ទេសខ្ទឹមខ្ញីមានដីដាំចុះដាំដើមអ្វីចំណីគ្រប់ឈ្មោះគ្រឿងស៊ីឆ្អែតពោះជុះចោលទៅទេជុះទិសខាងជើងជុះដាក់ដីយើងកុំដាក់ដីគេកុំជុះដាក់ផ្លូវត្រូវមាត់ក្មេងជេរដីសល់ទំនេរល្មមមាត់ជុះទៅសក់មួយជា10ជ្រៀតសិតឲ្យសពកុំឲ្យសល់នៅបើប្រាជ្ញារៈចាក់ចិត្តឲ្យជ្រៅដាំចេកអំពៅដូរស្រូវអង្ករកើតមកជាមនុស្សមួយព្រួយចង់រស់មួយព្រួយចង់ល្អពីនេះជាធំវានាំឲ្យក្រចាំជាដំណតជាទំនុកមនុស្សមយាទមិនប៉ិនកូននៅខ្ញុំចិនព្រោះម្ដាយឪពុកធ្វើស្រែមិនត្រូវគ្មានស្រូវចង្រុកតូនអេចាំទុកនេះជាមុខមេក្រមេមួយជាធំកំឡោះក្រមុំស្លៀកពាក់ចង់ល្អបើបានអាបែបខ្មៅថានៅអាបែបសទៅក្រាន់អន់ក្រតដចង់ថ្កើងក្រឡាប់នគររឹតតឹងកោបចោលច្រើនឡើងពីរឹងក្រអោតចោតមកចោតម៉ើងក៏ដាស់យ៉ាងស្ដើងចាយរហែកនៅដៃប្រាក់ចាយអស់ទៅព្រោះមនុស្សឥឡូវអុចត្បាតចង្រៃជាតិខ្មែរប្រែភេទក្រឡែតក្រឡៃក្រឡាស់សះសៃសពសัตว์នានាជាតិខ្មែរប្រែខុសស្រីខ្លែងធ្វើប្រុសប្រុសខ្លែងធ្វើជ្វាយកប្តីប្រពន្ធមិនស្គាល់មីងមាបំទៀនការងារកាប់គ្នាឥតក្រែងល្ងងរឹកធ្វើចេះគោចងតដោកសេះប្រុសដោះស្នែងស្រីពាក់អាវខ្លីប្រុសពាក់អាវវែងសរងហៀកែងធ្វើឯងអ្នកក្រាន់កាន់ចិត្តសេះហាក់ឡូសេះតឹមនឹងគោចាក់ហូលលាន់រកស៊ីមួយថ្ងៃចង់បាន1000បកោជលមន់ចាក់កាប់ជាប់គុករីលបែងបៀប៉ោច្រើនកើតជាចោលប្រកាសហាមទុកចូលកូនប្រយ័ត្នប្រយោជន៍ទៅមុខចាំជាទំនុកដំណកូនចៅអ្នកគុំប្រហែសរាជការនិរទេសកំចាត់ចេញទៅរាជការអាណិតខំព្រឹត្តប្រដៅគុំលោបល្ងងខ្លៅថោកខៅកពោលអាណិតក្រែងក្រផ្លូវច្បាប់ល្អអ្នកខំប្រមូលផ្លូវវាចអាក្រក់អ្នកកំដៅចូលហៅផ្លូវមិនស្រួលលងផុតគំនិតដើរផ្លូវកណ្ដាលស្រឡាញ់ស្និទ្ធស្នាលឈឺស្អាលដោយពិតមគ្គផលសិលទានឈានចូលឲ្យចិត្តយកធម៌ជាមិត្តមិនឥតអំពើមនុស្សម្នាក់ច្រើនឆោតច្រើនគ្មានគេកោតឈឺគ្មានគេមើលស្លាប់ឥតគេព្រួយគេជួយទាំងស្ទើមិនដែលឡើងលើច្រមុះចុះក្រោមកូនចៅស្រីក៏មុំសៅខ្ចីរៀនឆោតឲ្យល្មមប្រុសស្មើម៉ែឪឈរឆៅប្រឡោមមើលរូបមើលឆោមកុំព្រមដល់ងាយគុំខ្និចខ្នក់ខ្នាញ់បើចិត្តស្រឡាញ់កុំចេញនិយាយបើស្អប់កុំប្តឹងបើខឹងកុំលាយកុំរុះកុំរាយកុំងាយធ្វើស្និទ្ធកុំដើរប្រាប់គេកុំអាងអួតជេរក្រែងប្រុសឈឺចិត្តនៅឲ្យតែនឹងកុំរវល់ស្និទ្ធប្រុសនឹងអាណិតគិតចូលដណ្ដឹងបើម៉ែឪឲ្យមើលមុខមើលក្រោយអាក្រក់ខ្មៅឆ្អឹងប្រកែកដោយស្ងាត់កុំខ្លាចម៉ែខឹងកើតកូនមកតឹងពិបាកចាយណាស់កុំឃ្លានចំណីកុំខ្លាចអត់ប្តីកុំភ័យខ្លាចចាស់មើលមុខឯងផងកុំរើសឥតខ្មាស់ខ្លួនល្អស្រឡះមិនខ្វះគេស្ដីបើបានជាខូចតនផើមនៅតូចខែ2ខែ3វាឆ្លើយប្រញាប់ប្រាប់គ្នាស្រីកុំលាក់ធ្វើអ្វីក្នុងតែគេដឹង មាយាទបេះក្រូចមាយាទចេះតែខូចមាត់ចេះតែខឹងគេថាត្រង់ណាជេរគេត្រង់នឹងជេរហើយខំប្រឹងយកថ្មសង្កត់រំលាយរំលូតអាក្រក់ណាស់គូតអួតល្អតែមាត់មានគេឃើញច្បាស់ម្នាក់នឹងហ៊ានស្បត់ទោសនេះនឹងឃ្លាត់ធ្លាក់ទៅអវជ័យ។ ចោកាចល្ងងខ្លៅប្រាជ្ញប្រាមប្រដៅហៅបរាជិកស្រីមេបាគេកាច់ស្លាប់2ស្លាប់3រំលូតកូនខ្ចីស្មើរំលាយព្រះមានកាលមានខ្សែខ្វិនខ្វងជើងដៃក៏ខ្វេះក៏ខ្វះខ្វាក់ភ្នែកអន្តការអនិច្ចារូបណាស់អាក្រក់គេខ្មាស់តកូនតចៅអសោចសោះសាយសោះសពដល់ម្ដាយតពូជពងផៅស្លាប់ទៅរងទុកនរកខាងក្រៅគេស្រស់ទឹកក្តៅស្លាប់ទៅរស់ទៀតស៊ីខ្ទុះឈាមឯងព្រះអង្គសម្ដែងថាម៉ឺនសែនជាតិឡើងមកជាប្រែតហេតុកម្មមិនឃ្លាតអត់ឃ្លានគ្មានញាតហែកកូនឯងស៊ីព្រះពុទ្ធលែងប្រោសធរលែងសំដោះសោយទុកវក់វីហេតុចិត្តរិស្យាមិច្ឆាទិដ្ឋិកើតជាជ្រូកញីគេគ្រាវគេចាក់អសង្ខ័យឆ្នាំហេតុផលសេះកម្មកើតជាមនុស្សខ្វាក់មនុស្សខ្វិនទ្រុឌទ្រោមជាគោមជាកៈខ្ទើឈួតអបលៈជាអ្នកអត់ប្តីបើម្ដាយជួយព្រួតជួយនាំរំលូតរំលាយកូនខ្ចីនរកប្រែតព្រមគ្នាមិនឃើញរស្មីត្បិតចិត្តអប្រិយទាំងម្ដាយទាំងកូនហេតុនេះគួរខ្លាចធម្មតាចោលកាចមិនដែលស្ងាត់សូនអសោចគេឈ្មោះទាំងអស់បងប្អូននៃបាតាដូនខាត់ការលែងរាប់គួរប្រុងអរិយាកើតតនសាសនាហើយមហាមានភពទាំងប្រុសទាំងស្រីគំបីឲ្យធ្លាប់គួរតែរៀនផ្គប់បរិលោភលោកីឯខុសនឹងគប់បើនឹងរៀបរាប់រាល់រូបប្រុសស្រីគាត់ខុសនៅចិត្តខុសចិត្តនៅស្ដីគំរប់ជា3ខុសត្រូវនៅកាយកូនប្រុងប្រព្រឹត្តការគេឲ្យចិត្តគំនិតឲ្យឆ្ងាយកំណើតជាខ្មែរគំប្រែក្លែងក្លាយធម្មតាសបាយវាតែងរងទុកឲ្យទោសទោះតេងទោះតែម្នាក់ឯងដល់ម្ដាយឪពុករីឯរឿងទោសមានតែពីមុខមួយនៅនរកមួយនាលោកីលោភោទោសោកើតមកពីមោហោរាល់រូបប្រុសស្រីគួរកាន់មេត្តាកតញ្ញូខន្តីនេះជាបាលីទៅកាន់បរលោកពាក្យពិតប្រដៅឲ្យអស់កូនចៅប្រព្រឹត្តរៀនយកកូនណាមិនរៀនកូននោះមកយាតថោកនិងធ្លាក់ជ្រុលជ្រកក្នុងចតុរាបាយធំស្រេចនៅស្លូតសុកខ្លួនរហូតដល់រាបវែងឆ្ងាយខន្តីអំណត់សង្កត់ក្នុងកាយជាតិជនទាំងឡាយកំរកាន់បានចេះហើយមិនដឹងចិត្តម្នាក់នៅរឹងប្រឹងរកកម្មដ្ឋានរកធម៌មិនយល់ជិលខ្វល់ជប់ខានបន្ទោសបុរាណថាគ្មាននិស័យរីបាបនឹងបុណ្យមានចិត្តជាមុនមាត់ជាបច្ច័យនាំចុះឡើងទៅពីជើងពីដៃសន្សំសពថ្ងៃឈ្មោះហៅសំណាងកើតក្នុងលោកីរាល់រូបប្រុសស្រីមានចិត្តមានអាងកុសលអកុសលប្រទាញសងខាងរូបនៅតែងតាងតែងអាងទៅមកមគ្គផលសិលទានបើល្ងងឲ្យរៀនបើគ្មានឲ្យរកយល់ល្អសាងស្អាតសង្វាតជាបច្រកជ្រើសរើសរៀនយករក្សារូបកាយនេះជាហៅច្បាប់ជាទីសន្តាប់សន្តានទាំងឡាយកូនចៅប្រុសស្រីគំបីនឿយណាយសង្ខេបបរិយាយតិធិតាំងតែងចប់អ្នកព្រះភិរមអាចារ្យងុយខ្ញុំបង្គំរៀម10លើសលួសឆ្គំឆ្គងរំលំពុំគប់ពុំគួសំសោកសោះសាយសក្តីកាយកម្មវិជ័យកម្មឈ្មោះច្បាប់បណ្ដាំកូនចៅប្រុសស្រីជាបរមត្តក្រៅមិនហៅបាលីបរោបលោកីទាំងពីរកន្លែងបើលោកឯណាចេះចាំធម៌អាប្រកបជាក់ស្ដែងឃើញខុសត្រង់ណាគុំថាជាលបែងត្បិតពាក្យខ្ញុំតែងឲ្យក្មេងវាភ័យមិនមែនផភូតគុំថាខ្ញុំអួតប្រាជ្ញាខ្ញុំវៃឃើញមនុស្សវង្វេងខ្ញុំតែងច្បាប់ថ្មីអស់អាសេចក្តីអេវ៉ាំងចប់អងពាក្យការប្រដៅជនប្រុសស្រីខ្ញុំសូមបង្គំព្រះសម្មាសម្ពុទ្ធនានាក្នុងត្រៃភពចម្រើនកម្មដ្ឋានក្រោមពោម្លប់ខ្ញុំសូមគោរពនមស្ការព្រះចោមចក្រពិនរិនរិទ្ធជាម្ចាស់ជីវិតលើសិរសាសូមថ្វាយបង្គំព្រះករុណាសូមទ្រង់មេត្តាប្រោសប្រណីអោនកាយបង្គំប្រណម្យនឹកសូមថ្កើងរំលឹករាជប្រុសស្រីធ្លាប់ជ្រកពឹងពាក់ព្រះបារមីឲ្យរៀនបាលីទៅបរលោកសរណគម3ឲ្យប្រតិបត្តិកំចាយកំចាត់ក្តីទុកសោករូបយើងសពថ្ងៃថ្លៃមិនថោកបានមកភពភ័ន្តតនសាសនាផ្លូវប្រែតនរកទៅញឹកញយគួរគុំមិនដោយតាមតណ្ហាគួរគិតសង្ខេបខាត់សង្ខាសង្ឃឹមព្រះសិអានឹងមកត្រាស់ចំពោះទ្វីបនេះធំបំផុត10000យោជគត់ដំណើរព្រះសត្វស្លាប់តាមកម្មមិនចាំចាស់អាយុខ្លីណាស់ក្រាស់អកុសលរូបបាំងអនិច្ចំអនត្តាកើតរូបកាលណាកម្មតាមដល់តាមដានដរាបបានឲ្យផលបាបខ្លះសេះសល់ពីនរកខ្លះមកពីប្រែតដេរឆានខ្លះមកពីស្ថានសួគ៌សោយសុខវេរាតាមរកបានឃើញមុខចុះមករងទុកទទួលកម្មអ្នកធ្លាក់ទៅរងនរកប្រែត ដើមហេតុពីព្រោះដាច់សិល5ទឹកក្តៅខ្ទះដែកដេកនៅត្រាំរាប់លានកោតឆ្នាំទម្រាំរួចមកកើតជាមនុស្សឋានកណ្ដាលមិនរៀងមិនចាលដល់តិចតួចប្រពន្ធកូនគេនៅតែលួចសត្វធំសត្វតូចរឹតសម្លាប់ស្រារឹតតែផឹកឲ្យស្រវឹងគុណទោសមិនដឹងប្រឹងចាក់កាប់ស្រែកឃ្លានបំពេញធ្វើលើច្បាប់មិនស្ដាប់ពុទ្ធិកាព្រះអង្គផ្ដាំពិតមែនជាមិនលឺព្រះអោសព្រះសង្ឃទ្រង់ប្រោសឲ្យសិល5ទទួលរំពេចភ្លេចមិនចាំប្រព្រឹត្តសាងកម្មមិនព្រមលែងកើតមកពូជពងពេញជាមនុស្សសេចក្តីត្រូវខុសចាំជាក់ស្ដែងសម្លាប់រូបសត្វឥតគិតក្រែងបំពេញរូបឯងឲ្យធំធាត់សម្លាប់មិនថាសត្វឈ្មោលញីយកសាច់មកស៊ីឲ្យឆ្ងាញ់មាត់ទទួលសិលភ្លើធ្វើឲ្យភ្លាត់លក់សត្វឲ្យព្រាត់មេព្រាត់កូនព្រាត់គូកំសត់វត្តសង្សារដោយលក់ជីតាលក់ជីដូនពំនោះលក់បងបំបីប្អូនងងឹតឆឹងសូនមើលមិនយល់ខ្លះទៅនរកមិនតាន់មកខ្លះឃ្លាតទៅច្រកពួកអសរៈជាវ័នសង្ខារត្រឡប់វិលវល់អំពលតែកើតស្លាប់កើតស្លាប់កម្មគិតតាមខ្លួនមិនដែលឃ្លាតគ្រប់500ជាតិមិនដែលឆាប់សត្វជ្រូកមន់ទាគេចាក់កាប់សម្លាប់គេស៊ីជាអាហារសត្វគោក្របីដំរីសេះគេជិះគេតឹមជាធម្មតាគេកាប់លក់សាច់ផ្ដាច់សង្ខាររកចិត្តមេត្តាករុណាគ្មានរូបខណ្ឌរលត់រលាយទៅសល់នៅសង្ខារនិងវិញ្ញាណវេទនាសញ្ញានឹកស្រេកឃ្លានសន្និដ្ឋានថាដូចអ្នកមានគុណសត្វញីសត្វឈ្មោលអន្ទោលទុកឪពុកឬម្ដាយពីជាតិមុនជាតិមកពីរងទោសទុកធ្ងន់ក្រែងសុនទៅលើសាច់ញាតិឯងជ្រូកគោក្របីតូចនៅស្ទាវគេក្រៀកគេគ្រាវឃើញស្ដែងបើគិតឲ្យសពគ្រប់កន្លែងជួនក្រែងជាតិមនុស្សមកជាសត្វអ្នកពឹងនិងអ្នកធ្វើដៃដល់ចៅក្រមអកុសលជំនុំកាត់បញ្ជីទាំងពីរឈ្មោះមិនបាត់គេចាត់ធ្វើទោសទុកទាំងអស់មិនមានអ្នកណាធ្ងន់អ្នកណាស្រាលយមបាលវះគ្រាវគ្រប់វេលាមានលោកយមរាជរាជសភាជំនុំគិតគ្នាមើលបញ្ជីបញ្ជូនអ្នកធ្វើចុះនរកជំនុំឃុំទុកអ្នកទិញស៊ីទិញសត្វស្លាប់រស់ទោះឈ្មោលញីទាំងពីរចំណែកចំណាំមុខអ្នកមួយទិញស៊ីមិនរួចខ្លួនត្រឹមឯត្រីអួនយួនដូរទុកអណ្ដែងក្រាញ់ស្ដោរៀបត្រោះផ្ទក់ចង់ទិញស្ងោជ្រក់ទៅតថ្លៃឃើញច្បាស់ជារស់មិនទាន់ងាប់អង្គុយបង្កប់ឲ្យយួនវាយរកខ្យល់ច្រឡោតញាត់ជើងដៃឃើញខ្សែស្រាប់មិនទិញយកអានេះបន្ធូរលែងមិនបានត្រូវច្រំធាក់ច្រានឲ្យជ្រុលជ្រកទម្លាក់ឲ្យជ្រៅរងទុកសោកលៃលោកអ្នកទោសរឿងអ្នកទិញអ្នកទៅឃើញត្រីនៅបំរាស់វេទនាចិត្តណាស់ប្រោះដើរចេញអ្នកនេះត្រូវលែងឲ្យទៅវិញមានសែលេងកិញក្នុងនរកឲ្យជូនខ្លាយក្រានមកវែងផ្លូវត្រួតមើលខុសត្រូវគ្រប់ភូមិស្រុកបើក្រាំងសៀវភៅកត់ឈ្មោះទុកបញ្ជីពីមុខបាបនិងបុណ្យប្រគល់យមរាជយមបាលដាក់ស្រាដោយស្រាធ្ងន់ដោយធ្ងន់អ្នកសាងមគ្គផលស្គាល់ទោសគុណទៅសោយទុកមុនតាមទុនទានអ្នកសាងទុនទាភាពអកុសលមិនចង់បានផលសួរនិព្វានប្រព្រឹត្តអាក្រក់រកល្អគ្មានមិនហ៊ានកាន់សិលថាខ្លាចដាច់មច្ឆាតតិចូលពេញទីបញ្ជីសម្រាំងតាំងសម្រេចចុះវងអាជីវករភ្លក់ស៊ីសាច់ព្រោះពលបង្កាច់ព្រះពុទ្ធដីកាវិជ័យទុច្ចរិតមានគ្រប់យ៉ាងសិលទានមិនសាងអាងផឹកស្រាឮលោកសំដែងធម៌ទេសនាពិរោះពិស្ដាមិនចេះស្ដាប់អស់យើងគួរស្ដាយជាតិកំណើតសាងមកកើតក្នុងបតកັບអាគារវិន័យព្រះប្រញាប់ឬជាគោលច្បាប់គួររក្សាសិល5ចងចាំឲ្យប្រកបកុសលកម្មបត្តិ10ប្រការគុំឆ្លោះប្រកែកពីធម៌អាប្រកាន់សាសនាឲ្យប្រកបកើតមកជាមនុស្សមានសខ្មៅមានប្រាជ្ញមានខ្លៅមានក្រខ្សត់មានខ្លាំងមានខ្សោយដោយបែបបត់សន្មតថាល្អក៏មិនបានចំពោះទ្វីបនេះមនុស្សកម្មក្រាស់ព្រះពុទ្ធតែងត្រាស់មិនដែលខានហេតុនេះមហាជនទាំងប៉ុន្មានសម្រាកសម្រានសម្រួលចិត្ត បំណាច់សម្ដេចព្រះទ្រង់ញាណការគៀបនិព្វានមានកម្រិត ផ្ដាំព្រះអានន្ទឲ្យអាណិតអនុជអ្នកព្រឹត្តប្រោសត្វផងសត្វផុងទៅក្នុងជ្រោះជ្រោកជ្រៅតថាគតនៅចម្លង ដាក់ដល់និព្វានអស់សៅមង រួចពីចំណងវត្តសង្សារនៅសល់សង្ស័យសត្វខាងក្រោយ នន់អើយទុកឲ្យព្រះសិអាអាណិតសត្វណាស់ណាអ្នកណាតថាគតចិត្តនិព្វានហើយ ព្រះអោសព្រះអង្គល្មមសំណោះសប្បុរសទាំងអស់គុំកន្តើយព្រះខ្នងដេកលើកន្ទេលខ្នើយគុំស្ងៀមមាត់ឡើយរំលឹកគុណខ្លួនខ្ញុំកំណើតរាជអ្នកស្រែខូចខិលខ្ជិលដែរកាលពីមុន កាលម៉ោបាំងបិទងងឹតសុន ធ្វើបាបនឹងបុណ្យទម្ងន់ស្មើមិនស្មោះតែរួចចតុរាបាយអស់លោកទាំងឡាយគុំសរសើរខ្ញុំជូនដំណឹងតាមដំណើរព្រោះខ្ញុំគ្រាន់បើជាងអ្នកល្ងងជាតិក្រោយកុំឲ្យខ្ញុំល្ងីល្ងើជាតិនេះចាស់ស្ទើខ្ញុំប្រឹងស្ទង់ប្រឹងស្ទុះទៅឲ្យពីអន្លង់ផិតភ័យខ្លាចផងក្នុងភក់ជ្រាំក្នុងភពសង្សារខ្ញុំសង្ស័យសពថ្ងៃខ្ញុំភ័យខ្លាចនរកម្យ៉ាងទៀតខ្ពើបជាតិអាជីវករជាតិលមោបហូបលមួកព្រោះល្មើសគុណច្រើនល្មើសបន្ទូលបន្ទោសព្រះខ្ញុំភ័យណាស់ក្រែងខ្ញុំសុនខ្ញុំសូមស្មាលាទោសពីមុនសូមបុណ្យជួយបាំងបាបឲ្យបាត់ឲ្យមានតនទួព្រះសិអាឲ្យបែកប្រាជ្ញាឆ្លាតបរមត្តព្រះអង្គទេសនាទ្រង់ប្រោសសត្វសូមលុះអរហន្តដូចបំណងបំណាច់ខ្ញុំផ្សាយច្បាប់រលឹកអស់លោកជួយនឹកសច្ចាផ្សងធ្វើបុណ្យចែកខលដល់ខ្ញុំផងនឹកឈ្មោះម្ដងម្ដងដោយធម្មតាសប្បុរសប្រុសស្រីគប្បីស្ដាប់ឈ្មោះច្បាប់កន្លងព្រះអង្គការឱកាសឲ្យគិតព្រឹត្តប្រាថ្នាតនព្រះសាអាទាំងប្រុសស្រីកុំឲ្យប្រហើនប្រហែសធ្វេសកើតក្នុងប្រទេសរាជបុរីឲ្យមានបារម្ភភ្ញាក់ស្មារតីសិល5 8ខំសិក្សាជាតិមនុស្សជាន់ខ្ពស់ពីបុរាណគេបានជួបដាក់ឃើញភក្ត្រាបានត្រង់រងត្រាប់ព្រះពុទ្ធដីកាបានលុះសោកតាអរហន្តហោះយើងកាន់តែត្រឹមពាក្យបណ្ដាំបណ្ដោសិល5ជាគេកោះកិច្ចការកងកម្មចាំមិនអស់របស់ឬគុលគួររក្សានេះចប់ចំណែកខាងឧបាសកគុំធ្វើអាក្រក់រាល់រូបបារំពឹងក្រែងជួបព្រះសិអានមស្ការគោរពរំលឹកគុណព្រះចំចមវង្សមនីនាថកម្ពូផុតជាតិជាងមហាជនទ្រង់សោយសម្បត្តិសម្បើមបុណ្យសម្បូរលើសលន់លុបលោកកាលោកីដឹងហើយគួរកោតខ្លាចទ្រង់មានអំណាចព្រះចេស្តាគួរស្ដាប់ព្រះរាជអង្គការបន្ទូលត្រួតត្រាគួរត្រង់ត្រាប់ព្រះត្រីទ្រង់ទ្របស្រឡាញ់សង្ឃប្រមាណសែនអង្គក្នុងបតកັບព្រះពុទ្ធទ្រង់ព្រឹត្ត5បញ្ញត្តិឈ្មោះច្បាប់បដិមកសម្រៈសិលចែកចេញជាកងសិក្ខាបទកំណត់227មិនឲ្យឈ្មោះម៉ោះមងមន្ទិលអ្នកបួសគុំខ្ជិលកាន់ឲ្យខ្ជាប់បាណាអតិណាជាបឋមជាតិរូបធាតុផ្សំត្រូវតែ10លោកសង្ឃឥឡូវកាន់មិនសពកាន់ក្នុងបន្ទប់លាយបន្លំពន្លិចលុយកាក់សម្ងាត់ទោសត្រូវអាបត្តិលាក់សំងំបាសក់ផ្ញើទៀនគ្មានបារម្ភសន្សំតែទ្របក្តៅកាហាយប្រសិនបើកាន់ច្បាប់ព្រះពុទ្ធមិនមានធម្មយុទ្ធមហានិកាយបើចេះខ្លាចក្រែងមិនខ្លែងខ្លាយសំសុខសប្បាយមិនទាស់គ្នាលោកសង្ឃគ្រប់វត្តមានតូចធំសង្ឃខ្លះខិលខូចសង្ឃខ្លះជាបរិស័ទកោទោសគ្រូឧបជាមានពាក្យនិន្ទាតែរាល់វត្តបាដែលមក227អ្នកល្ងងហៅខ្ជិលចាំមិនស្ទាត់កងបាចិត្តយៈនិងទុកដៈចូលមាត់ចូលកមិនដឹងខ្លួនកងបាចិត្តយៈ92និសកិ30បរាជិក4បើចេះហើយចាំឲ្យមមមួនល្អបរិសុទ្ធសូន្យមិនសោះសាយប៉ុន្តែសិក្ខាមិនត្រូវចាំចំណាំត្រង់នេះចោលត្រង់នោះត្រង់ណាដែលដឹងថាខ្លួនខុសហ៊ានឆ្លោះពីព្រោះគេមិនដឹងសង្ឃាទិសេប្រហែលបាន13សន្តានប្រមាណថ្លឹង បើធ្លាប់អង្រួនឲ្យតឹងរឹង មិនអមិនខឹងមិនខាតខុសឥន្ទ្រី6នាំឲ្យភ្លាត់ បាចិត្តយៈទុក្កដាក់លាយចម្រោះឥន្ទ្រីត្រចៀកភ្នែកច្រមុះភ្នែកមើលណេះមើលនោះឃើញសោះសាយ សោឥន្ទ្រីយោសូតិចខ្លាំង ចក្ខុទ្រីយ៉ាងឃើញចិត្តឆ្ងាយ ជីវហទ្រីយាពោលនាយអាយ ឃើញលេងសប្បាយចំអន់គ្នា បរិស័ទអបត្តិទុក្កដាក់ញឹក បរាជិកច្រើនណាស់តែឧបជា ទ្របក្នុងបំណាច់សម្បូរហៀ ត្រូវទោសអន្ទាករភ័ណ្ឌ ទ្របសង់ជាដើមគឺចំណាំ អវហា25ចាំគ្នាខ្នន់ អោបទុកខ្លះក្រែងមិនទាន់ក្រាន់ អវហា5ជាន់បរាជិក ម្យ៉ាងទៀតព្រះសង្ឃក្នុងចំណែក កឹបទុកមិនឡាយចែកឲ្យលោកភិក្ខុ គ្រឿងជីវៈជីវិតកាលិ ទុកខួបល្ងាចព្រឹកម៉ៅតែឯង ម្យ៉ាងទ្របគេហែហូវិហា បាសក់បូជាដល់គេស្ដែង គេវេបាលីមានខ្លីវែង គេតែងនឹងថាសង្ឃស័ក ប្រកាសប្រគេនជំនុំសង្ឃ ចំពោះគ្រប់អង្គថាទេមៈ លោកសង្ឃសាធុគ្មានសល់ម្នាក់ សង្ឃរាជទុកដាក់មិនមែនចែកចាយ ខ្ញុំបាទតែងតាំងខ្ញុំចេះចាំ អវហា25បែបបរិយាយ នេះសុទ្ធតែសិលផ្លូវអន្តរាយ លោកសង្ឃទាំងឡាយគុំប្រព្រឹត្ត ពីព្រោះឥន្ទ្រីទាំង6 លោកណាមិនព្រួយមិនប្រុងគិត លោកភោមោហោបាំងងងឹត សិស្សមានគំនិតមិនហ៊ានថា សូមទានសន្តោសសម្ដែងច្បាប់ ព្រះសង្ឃគុំចាប់ចងទោសា ខ្លួនខ្ញុំសូមសុំបវេណា ប្រោះប្រាស់មេត្តាគ្រប់បណ្ដាសង្ឃ ខ្ញុំមិនមានពោលពាក្យបង្កាច់ ខ្លាចសិលលោកដាច់ខ្ញុំតម្រង់ តម្រូវតែតាមច្បាប់ព្រះអង្គ ព្រះអស់ត្រឹមត្រង់ត្រូវមេត្រា កាលអង្គសម្ដេចព្រះចមភព បន្ទូប្រពគ្រប់ប្រការ ប្រកាសប្រកាសបទសិក្ខា ប្រញ្ញាប្រាជ្ញាមហាបរិស័ទ ភិក្ខុភិក្ខុនីអស់អរហន្ត អានន្ទមិនទាន់បានអរហន្ត ព្រះធម៌វិន័យកុំឲ្យបាត់ ប្រយ័ត្នឲ្យគង់ប្រយោជន៍យូរ ក្រោយនោះព្រះអង្គចូលនិព្វាន អរហន្តហោះឈានមានជាគ្រូ មិនមានអ្នកណាដាក់ទូ ទេសនាបង្ហូរពីព្រះឱស ព្រះអង្គសាវកគ្រប់ព្រះអង្គ ប្រតិសោយស្រង់ទ្រង់សន្តោស សម្ដែងធម៌អាមេត្តាប្រោស បាបបុណ្យគុណទោសនៅសិលទាន ឆ្វេងយល់ទៅធម៌មិនសពសូន្យ អរហន្តអនន្តចូលនិព្វាន សង្ឃសិក្ខបុគ្គលិកមិនទ្រង់ញៀន មិនមានអ្នកណាតែងតងទុក ព្រះធម៌84000 ស្រែកលើអនន្តចាំទំនុក ដំណើរព្រះអង្គដឹងគ្រប់មុខ ចង្រុកធម៌អាមហាអនន្ត ជាព្រះអនុជអនិតសត្វ ក្រែងបាត់បីដកមិនគ្រប់គ្រាន់ ព្រះធម៌84000 ខ្នេខ្នានខ្នាត់ខ្នែងចាត់ចែងចា ចេះចប់អភិធម្មចាំរហូត វិន័យព្រះសូត្រ5ប្រការ ប្រកាសអអង្គអរហន្តណា បីដកឯណាថាជារឹស បរមត្តព្រះសូត្រព្រះអនន្តចាំ វិន័យទាំង5ដៀលីយល អរហន្តទាំងអស់កើតរវល់ អំពលអំពីរឿងធម៌អា ព្រះបាទអជាដកសត្រូវ ជួយគិតតម្រូវព្រះសាសនា សមិទ្ធឲ្យឈ្មោះហៅក្សត្រា ព្រោះព្រះមហាក្សត្រីចូលនៅគំនិត និយាយឲ្យដឹងដើមកំណើត ក៏កើតអក្ខរាចាស្លឹករឹត បកប្រែបាលីសេចក្តីពិត ពិនិត្យត្រឹមត្រូវតាមពុទ្ធិកា ទោសជាដកទាំង10មានគ្រប់វត្ត ប្រែត្រូវប្រកាសប្រគាថា ព្រះធម៌សូត្រមុនឬសូត្រដា អ្នករៀនអក្ខរាពីរចំណែក ចំណេះចំណាំចាំខ្លួន ខ្លះរៀនមានក្បួនចាស់ចាចែក ហ៊ានភ្នាល់ព្រះអាងឃើញនឹងភ្នែក កើតឆ្លោះប្រកែកប្រកួតខឹង ប្រកាន់តែខាងខុសរហូត មិនរៀនមេសូត្រឲ្យចេះដឹង អាងចេះតែកការប៉ុណ្ណឹង ខំប្រឹងចំអើតអួនខ្លួនត្រូវ ក្តៅណាស់ពីរឿងយោជាយោ។ សម្លាងភ្នែកស្លោមុខក្រញៅថាធ្លាប់យោនាពីខ្មោចឪឥឡូវយ៉ាងណាមិនសុខចិត្តអ្នកម្ខាងអាងស្រះតួ8ឲ្យដឹងបាលីជាគំនិតផ្សំតួមេសោតប្រឹងប្រែព្រឹត្តព្រោះត្បិតឲ្យត្រឹមត្រូវមាត្រាអ្នកបួសគ្រប់វត្តគ្រប់នគរសដាក់ជើងលរាប់ស្លស្លាបើសជើងមរាប់ស្មស្មាដាក់មានប្រាជ្ញាល្មមស្ដាប់បានកុំល្ងងទាស់ងាប់ធ្លាប់មិនដឹងបើខឹងខ្ញុំខាត់ថាឲ្យខានខដាក់ជើងមពីបុរាណក្មេងតូចប៉ុន្មានស្គាល់ខ្មខ្មាជាតិរាជចាស់ក្មេងកុំចិត្តខ្មាំងគួរខ្មាស់បារាំងអ្នករាជការដើមហេតុអំពីព្រះករុណាឲ្យសាងសាលាប្រែបាលីទ្រង់ចាំទំនៀមពីបុរាណហើយបានជំនុំឃើញព្រំកុងសីបំណាច់ធ្វើស្ដេចគង់ផែនដីទិសទាំង8រំពៃគ្រប់ព្រះកាយពលមិនរវល់វែកព្រះតីរំលែកទាំងថ្ងៃយប់ចូលទៀនបន្ទុំទីបន្ទប់បន្ទូលមិនឈប់រាល់វេលាមេត្តាប្រោះប្រាស់អ្នកមានស័ក្តិប្រទានលុយកាក់គ្រប់ភ្នាក់ងារទ្រង់ត្រួតស្រីស្នំស្រីគង្គាក្រែងគ្រុនរងាមិនបានសុខព្រះតីមេត្តាសពមនុស្សសត្វសោយរាជសម្បត្តិសម្បើមស្ដុកព្រះកាយប្រកបគង់សនុកព្រះតីវិកៈជាធម្មតាមួយព្រួយនឹងអោបព្រះនគរពីរព្រួយនឹងពរព្រះសាសនាបីព្រួយលោកសង្ឃកាន់សិក្ខាសង្រួមកិរិយាមិនបរិសុទ្ធនឿយណាស់ព្រះនេត្រព្រះកាយណាព្រះអស់ត្រួតត្រាច្រើនបំផុតដាស់តឿនបំភ័យពួកកុលបុត្រឲ្យប្រុងលំអត់សង្រួមកាយបានចេញប្រកាសដាក់ប្រកាសប្រកេនគ្រប់វត្តទោះចិត្តឆ្ងាយលោកសង្ឃមិនត្រូវស្រោបសបាយអស់ល្បែងទាំងឡាយគ្រប់ចម្ពោះមិនត្រូវចំពោះស្ដាប់មន្ត្រីគុំបីមើលនាំវានាំផ្លោកគុំដើរភ្លើមើលអុំទូកអ្នកបួសធ្វើលោកមិនត្រូវការបើមានត្រូវកិច្ចដើរយប់ថ្ងៃសង្ឃបងនិស័យចាស់វស្សាគុំដើរទឹមស្មាទៅណាណាអ្នកចេះសិក្ខាគេទាស់ភ្នែកលោកណេនគុំសុំលុយចិនចាយបិណ្ឌបាតតែបាយម្នាក់មួយវែកគ្រឿងម្ហូបចំណីបាសក់ចែកគុំស្ពាយពុនរែកវាថោករឹករបស់ឧបាសកគេប្រកេនប្រគល់លោកណេនបានលោកភិក្ខុចិញ្ចឹមជីវិតនឹងបាយទឹកបិណ្ឌបាតតែទឹកយប់សូត្ររៀនលោកណាត្រឹមត្រូវមិនសូវខុសស្ងៀមស្ងាត់ទៅចោះគុំតន់អៀនលោកណាមិនចេះគុំវះរៀនពាក្យព្រានប្រដៅឲ្យផ្អើលភ្ញាក់ពីព្រោះព្រះអង្គបានផ្ដាំថាវិន័យស្ថិតលើស្ដេចមហាចក្រព្រះមហាចក្រកំពុងទ្រង់ជំពាក់ចំពោះធុរៈនិងសាសនាពីត្រឹមនេះរៀងដរាបមកដល់ស្រុកគោកធ្លកមានសាវតាប៉ុន្មានរាជហើយមិនដឹងថាដល់មកករណាយើងសពថ្ងៃហេតុនេះលោកសង្ឃប្រុងពិនិត្យសៀវភៅស្លឹករឹកមានរាល់ដៃទៀងមើលសឹបថោកវិនិច្ឆ័យបើនៅសង្ស័យឲ្យសិក្សាលោកសង្ឃចាស់ខ្ចីក៏បីស្ដាប់ឈ្មោះច្បាប់កន្លងព្រះពុទ្ធដីកាបង្គំថ្វាយដល់ព្រះករុណាសូមទ្រង់មេត្តាជ្រាបបតីក្រែងជួបប្រទះពាក្យឆ្កំឆ្គងពុំត្រូវទំនងក្រឹតវិន័យសុំទោសសន្តោសអត់ទោសពៃគ្រួញក្រាបសិរីក្រាបព្រះបាទព្រះសង្ឃទាំងអស់ទោះតូចធំអភ័យទោសខ្ញុំសូមអនុញ្ញាតពាក្យខ្ញុំមិនមានពោលប្រមាទសង្ឃជាល្អស្អាតខ្ញុំមិនថាខ្ញុំពោលតែលោកធ្វើអាក្រក់បើខ្ញុំក៏ហក់ខូចមុសាហេតុនោះខ្ញុំសូមបរិយាណានិធិតាសង្ខេបតែប៉ុណ្ណោះក្មេងណាប្រាថ្នាបួសធ្វើសង្ឃឲ្យស្វែងតម្រង់រៀនតម្រេះឲ្យមើលតម្រាប់លោកអ្នកចេះកុំដេកតែអេះតេះដៀលគ្នាអ្នកម្ដាយឪពុកឲ្យឈ្មោះអ៊ូពូជពងអំបូរខ្មែរអ្នកជាឪពុកឈ្មោះអុកមានស័ក្តិងារចៅពញាធម្មធារាធ្វើមេស្រុកក្នុងខេត្តភ្នំពេញឃុំកំបូលពូជពលតកូលម្ចាស់អង្គពុកឪពុកម្ដាយញៀមពញាមុកគាត់ធ្វើមេស្រុកឃុំស្ទៀនថ្មអ្នកម្ដាយឪពុកបងប្អូនចិត្តជាទូតមួយពិតពូជចិត្តល្អដូនតាផ្សំផ្ដុំជាដំណបង្កកើតមកជាខ្ញុំបាទ បង្កើតពីដើមគំនិតផិតភ័យខ្លាចបាបចង់សាងបុណ្យបានបែកចងច្បាប់ប្រាប់មហាជន4ច្បាប់ពីមុនជូនរាជការបោះពុំសិភៅចែកចាយសពបណ្ណាល័យចាត់ថ្វាយបករណាមិនបានថ្វាយផ្ទាល់ដល់ហត្ថាសូមទ្រង់មេត្តាប្រោសប្រណីអោនកាយប្រណម្យសូមអនុញ្ញាតក្រាបក្រោមព្រះបាទព្រះបារមីចែងច្បាប់បរមត្តអក្ខបាលីសេចក្តីចែងចប់ម្លេះឯងអង។